អរគុណបងជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube ថ្ងៃនេះជាថ្ងៃទី6ថ្ងៃត្រូវនឹងថ្ងៃសុក្រល្ងាចនៅប្រទេសកាណាដាហើយខែ9ឆ្នាំ2019អេមែនហើយស្វាគមន៍កូនស្រីគាត់បានត្រឡប់មកវិញដោយសុខភាពអេមែនបងប្អូនទីពរកូនស្រីក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយគាត់បាននាំមកណានៃម្ហូបឆ្ងាញ់ឆ្ងាញ់អេមែនអរគុណព្រះអង្គអរគុណព្រះអង្គសាក់រ៉ាដូសូមបងទីពរអេមែនហើយសង្ឃឹមថាបន្តិចទៀតមាននឹងនៅនោះព្រលឹមហ៎នៅនោះព្រលឹមនៅនោះគេភ្ញាក់មែនទេ1:45អូខេអ្នកដែលភ្ញាក់ព្រលឹមព្រលឹមអាចចូលរួមមើលបានហើយអរគុណព្រះអង្គអាយសូមរំទានពរទាំងអស់គ្នាថ្ងៃនេះយើងមានទីបន្ទាល់ខ្លះយើងច្រៀងសរសើររំកើងព្រះអង្គខ្លះហើយយើងនឹងចែកចាយមេរៀនខ្លះតាមដែលព្រះអង្គបណ្ដាលឲ្យហើយថ្ងៃនេះសាក់ system ថ្មីណាព្រះអង្គប្រទានពរដល់ក្រុមគូសាកូនបូកូនយ៉ាដែលគាត់ទិញ speaker ណាឧបលើហើយនិង micro ហើយយើងនឹងច្រៀងសរសើររំកើងព្រះអង្គទាំងអស់គ្នាអេមែនអូខេសូមរំទានពរទាំងប្រប៉ានេះកំបាត់អរគុណបងអានេះទេអូខេ138អរគុណបងប៉ាប៉ាខាន់ខាន់កាន់មីក្រូយូរហើយ138សំត្រង់វាចេះអត់បើអត់ចេះទេឌូអត់ស្ដាប់ព្រោះចាំចាំបានផ្លាស់ប្រែកើតចិនរីងរាយសែនអូសំបាយពួរស្គាល់ព្រាមពិនស្គាល់ត្រង់ជាប្រចាំជីវិនមានចុងមឺពិនថាគង់គង់ចិនរាល់ថ្ងៃស្រឡាញ់ក្នុងកាយសិនសាជាមនៅលើផែនដីមានព្រះអង្គហើយជាម្ចាស់អបបងបានទេគាត់ជួយ39នេះមែនអរគុណបងអូហាឡូយូយ៉ាយយ play មួយទៅព្រោះហែមួយហ្នឹងក៏បាន play ហ្នឹងហែព្រោះ play ហ្នឹងហែអូខេអ
អរគុណបង
អូខេយើងនឹងច្រៀងបទលេខ9ជាមួយគ្នាអរគុណបង19អេមែនyou
nhom tan tuom chiem cha con mơ chăm chiem cha trong ca ai chiem cha chi con tro lop nhom ruoi sap hai rom sam tro chiem chi ven o khol yu lo chiem cha chi con tro lop nhom ruoi sap hai rom sam tro chiem chi ven o khol yu lo nhom som tang tong lang tang niem tro សំឧបករណ៍ភ្លេងថ្មីដែលប្រងប្រទៀនពុកឲ្យសូមប្រងប្រទៀនពុកអេមែននឹងមានថែមទៀតណាបងប្អូនណានេះជាការចាប់ដើមនេះអូ
អង្គអរគុណព្រះអង្គអេមែនអរគុណព្រះអង្គអត់បានសុខសុខទុក្ខប៉ុន្តែអរគុណព្រះអង្គដែលបានជួយរួមហើយគេផងមកខាងចឹងមែនខ្ញុំខ្លួនបាត់ដល់ធ្វើម៉េចវិញហ្នឹងអរគុណព្រះអង្គជារីនេះជប៉ុនជាព្រះរីជប៉ុនសូលៀងចៅធំចាងសុខីយោពីមពីមនុស្សនេះលោកការប្រសូនហើយណាក្នុងក្រោតស័ក្តិសាទេហាលេលូយ៉ាហាលេហាលេលូយ៉ាសុខ
ចង់ទៅកន្លះម៉ោងទៀតក៏បានអត់អីអរគុណព្រះអង្គអរគុណព្រះអង្គអូហាឡេលូយ៉ាច្រើនណាស់នេះមែនពេញចិត្តណាស់អរគុណព្រះអង្គ47អរគុណព្រះអង្គយើងជិះឆ្លាក់គ្នាទៅដើម្បីកុំឲ្យកុំឲ្យហត់ហ្នឹងព្រោះ system នេះតែថាត្រូវយងសំឡេងហ្នឹងមែនការ៉ង់សិតតើអរគុណព្រះអង្គហើយទីតែខ្លាំងតិចខ្លាំងជារួមតូចអើបាន system យងណាគេផ្សាយយងសំលេងប៉ាប៉ានេះណាអរគុណប្រងអេមែនអឹមបត់មួយណាដែលអាចច្រៀងរូបបត់មានច្រើនពេកមានច្រើនជាតែពុតប៉ាប៉ាធ្លាប់ច្រៀងទាំងអស់ហ្នឹងក៏ប៉ុន្តែដោយថាយើងខានច្រៀងយូរអញ្ចឹងណាគេបាត់ប៉ាប៉ាចូលចិត្តនៅខាប់ដាំងនៅខាប់ដាំងណា107មែនទេអឺនៅខាប់ដាំងគឺ145បត់អាវឿនហ្នឹងណា145អើយើងយកយក168វិញអូខេ168វិញយុវជនអើយយុវជនអើយអេមែនសូមបងទៀនពោហើយយើងជិះបាត់ចុងក្រោយហើយយើងនឹងអឺធ្វើទីបន្ទាល់ចែកចាយមេរៀនអេមែនហើយនឹងមានការអធិដ្ឋានផងដែរបើសិនជាបងប្អូនត្រូវការអាមែនអាមែន168ទៀបបោកា
ទានពរទាំងអស់គ្នាអរគុណព្រះអង្គខាងនេះអរគុណព្រះអង្គមែនទែនដែលយើងមានពេលវេលាមកចូលមកក្នុងដើម្បីចែករំលែកហើយអរគុណព្រះអង្គហើយមានឱកាសនឹងច្រៀងសរសើរម្ខាងព្រះអង្គអរគុណព្រះអង្គយើងមិនដែលបានច្រៀងដូចថ្ងៃនេះទេថ្ងៃនេះច្រៀងហើយចង់ច្រៀងទៀតសូមព្រះអង្គប្រទានពរទាំងអស់គ្នាអេមែនហើយសូមព្រះអង្គទានពរដល់កូនស្រីផាសុងមីដែលគាត់បានផ្ញើជាបទភ្លេងនេះដើម្បីឲ្យប៉ាបានច្រៀងពីដើមប៉ាប៉ាលេងតាហ្គីតាអីងែនេះពេលនេះក៏បានចូលរួមច្រៀងដែរមិនមែនថាលេងហ្គីតាច្រៀងអត់បានទេគាត់ថាគឺជាប់ដែរមែនសូមព្រះអង្គទានពរសូមព្រះអង្គទានពរទាំងអស់គ្នាអេមែនយើងមកដល់ទីបន្ទាល់ហើយពីព្រោះដឹងហើយថាកូនមានទីបន្ទាល់ច្រើនហើយសប្តាហ៍នេះគឺអត់សូវមានពីព្រោះរាយរ៉ាប់ប្រាប់ប្រតិទិនរួចអស់ហើយអរគុណប្រងអូខេអឺមមានអីផ្លែកអត់ក្នុងសប្តាហ៍នេះអត់មានយើងបានដើរតាមផ្សារមន្តីយើងហៅទីឋានឲ្យគេបានម្នាក់គេអត់ជាទៀតអត់ជាទៀតអាទីឋានបានម្នាក់ឲ្យអត់ជាទៀតគេឋានដែរអរគុណប្រងថ្ងៃទី2អត់បានតាណាទេតែប៉ុន្តែយើងបានទៅតាមម្ដាយគាត់ហើយក៏បានចេញមកឃើញគេអ្នករើសកំប៉ុងក៏យើងបានដាក់ដង្វាយឲ្យអីមែនយើងខ្ញុំក៏មានកំប៉ុងទៅសោះថាយើងទៅលក់គឺខ្ញុំឲ្យគាត់ទាំងអស់ទៅអីមែនចាបានប៉ុណ្ណឹងហើយព្រះអង្គមានព្រមទូថាម៉េចថាយើងពេលណាយើងព្រមទូព្រឹកមិញក្នុងព្រះគម្ពីរសុភាសិតសុភាសិតជំពូក13ហ្នឹងពេលណាយើងមើលថាអ្នកក្រអូខេពីព្រោះយើងកើតមកដូចជាឯងដៃទីជើងទីម្នាក់ហើយដូច្នេះហើយយើងកុំនិន្ទាកុំរិះគន់គេអ្នកក្រពីប្រយោគអត់មានគាត់បាជាងគេទីប្រងកាត់មកចេញពីពួកម្ដាយមកមានដៃមានជើងដូចគេដែរអូខេប៉ុន្តែពេលណាយើងមើលថែគេដូចយើងមើលថែព្រះចឹងខ្លួនឯងចាំខកពីអត់ចាំអត់សុភាសិតចម្ពោះមិនចម្ពោះ13ដឹងតែ13ហើយពីប្រក្រាមវា12គឺ13ប៉ុន្តែខកមិនថ្ងៃហ្នឹងយើងបញ្ញាប់រៀបចំអីវ៉ាន់អូបញ្ញាប់រៀបចំអីវ៉ាន់អូខេអរគុណព្រះអង្គអូខេព្រះអង្គឲ្យមើលកុំឲ្យមើលអ្នកកុំឲ្យវាយតម្លៃអ្នកក្រមែនទេហើយប៉ប៉ាឲ្យបង្ហោះខកពីមួយណាចាំអត់ចំពោះ12ខ22អីដែរអរគុណព្រះអង្គព្រះអង្គមិនឲ្យយើងអូខេប៉ប៉ាកំពុងតរោដែរអរគុណព្រះអង្គប៉ប៉ាអត់ចាំទេប៉ប៉ាប្រាប់ឲ្យបង្ហោះប៉ុន្តែប៉ប៉ាអត់ចាំខ្លួនឯងទេប៉ុន្តែនៅចំពោះ14មាន12គុនណាចុះមែនអាគេឈ្មោះមីងធូអូខេអរគុណព្រះអង្គអូខេឥឡូវបបាអានចំពោះ13ខ13ចុះមែនមែនអ្នកណាមើលងាយព្រះបន្ទូលនោះនឹងនាំឲ្យខ្លួនត្រូវវិនាសតែអ្នកណាដែលកោតខ្លាចដល់ក្រឹតវិន័យនោះនឹងបានរង្វាន់វិញព្រះបន្ទូលនៅថ្ងៃនេះតកតោនឹងព្រះគម្ពីរសុភាសិតចំពោះ14ដែលព្រះអង្គមិនឲ្យយើងមើលងាយដល់អ្នកក្រនៅខប្រមាណកូនកូនចាំប្រាប់ប៉ាផងអីមែនចាំដល់ផ្លែទៀតណោះចាំមួយផ្លែប៉ាប៉ាកំតរូហើយមានអាត្រីនៅលើម៉ាស៊ីនប្រមាណចឹងហ្នឹងអ្នកសុកខ្មែរចឹងហ្នឹងអត់ទេនៅអាពីថងនោះនៅលើម៉ាស៊ីនប៉ាប៉ាកំតរូខកពីគាត់និយាយគ្នាសិនទៅអូខេឲ្យខ31អេមែនសុភាសិតចំពោះ14ខ31នៅពីថងនោះគាត់ឲ្យអានគុនស្រីតែទូវិញប្រវេបនៅពីកែប្រវេបកាតស្ត្រង់ទីឲ្យអានបារាំងសិនអូខេមើលស្អីDonc primer le pauvre, c'est outrager celui qui l'a fait. Mais avoir pitié de l'indigent, c'est l'honorer. OK. Pour nous, on a un petit peu de ça. Pas 31. OK. Nous avons des enquêtes, des enquêtes, des enquêtes, des enquêtes. Nous avons des enquêtes, des enquêtes, des enquêtes. ខ្លួនមកតែអ្នកណាដែលមេត្តាដល់មនុស្សកុំសត់ទួលគុតនោះជាអ្នកលើកដំកើងត្រង់វិញអូខេមានន័យថាខ្លួនឯងកំពុងតែលើកដំកើងត្រង់ហ្នឹងនៅពេលណាខ្លួនឯងដាក់ដង្វាយជាមួយអ្នកក្រីក្រទោះបីជាគេរើសកំប៉ុងទោះបីជាសុំលុយនៅពេលណាយើងមានមេត្តាករណាដល់មនុស្សក្រីក្រគឺយើងបានអីលើកដំកើងដល់ត្រង់វិញអេមែនហើយដូច្នេះហើយការងារដែលខ្លួនឯងធ្វើនេះគឺត្រូវហើយអូខេប៉ាប៉ាអត់និយាយខ້ອຍខ្នងទេប៉ាប៉ានិយាយចំដើម្បីអីដើម្បីឲ្យកូនប៉ាដែលមើលនឹងគាត់ស្រីឃ្លានក្នុងការងារនឹងដែរពីព្រោះប្រពោគឺនៅនឹងហើយនៅពេលណាយើងចុះប្រងមានព្រមទូថាម៉េចក្នុងទីម៉ាថាយប្រងមានព្រមថាពេលយើងអត់ឃ្លានតែឯងបានអី
ពេលយើងជាប់គុកតើអ្នកឯងបានមកសួរសុខទុក្ខអត់ពេលណាយើងឈឺអ្នកឯងបានមកអធិដ្ឋានប្រោះជំងឺអត់ពេលយើងក្រីក្រអ្នកឯងឲ្យយើងឯងញ៉ាំអត់កន្លែងហ្នឹងដែរព្រះអង្គចង់មានព្រះបន្ទូលថានៅពេលណាយើងមើលមានសេចក្តីមេត្តាករុណាដល់មនុស្សក្រីក្រកំសត់ទូរគុណនោះជាអ្នកលើកតម្កើងទ្រង់វិញមានន័យថានៅពេលណាយើងមើលថែគេព្រះអង្គដូចយើងលើកតម្កើងព្រះអង្គចឹងអេមែនអេមែនអរគុណប្រាប់គុណឯងគឺត្រូវអេមែនហើយបបាលើកទឹកចិត្តឲ្យកូនទាំងអស់គ្នាធ្វើប៉ុន្តែយើងដឹងហើយនៅស្រុកខ្មែរយើងមិនអាចជួយទាំងអស់គ្នាទេណាអាកូនឯងនិយាយតិចមើលនៅពេលណាកូនឯងទទួលទានអាហារនៅរេស្តូរ៉ង់នៅប្រទេសកម្ពុជាអាឆ្វេងក៏មកអាស្ដាំក៏មកហើយអត់ព្រមទៅណាទេសុខចិត្តទេហើយអត់ទៅណាទោះតែសោះក៏សុទ្ធតែឲ្យមកសុំទិញជួយទិញមកខ្ញុំអត់បានចូលផ្ទះទេហើយនិយាយដដែលដដែលខ្ញុំថាអត់ទេអត់ទេអត់ទេនិយាយដដែលចាំមកថាការដែលយើងមានមេត្តាករណាវាមានកម្រិតហេតុដូច្នេះហើយនៅពេលណាវាច្រើនពេកក៏យើងអត់មានសមត្ថភាពនឹងដែរហើយកុំបន្ទោសខ្លួនឯងថាហេតុអីខ្ញុំមិនអាចជួយពួកគេបានវាព្រោះសមត្ថភាពយើងបានប៉ុណ្ណាយើងជួយប៉ុណ្ណឹងទៅយើងមិនអាចតែថាតើខ្លះណាស៊ីសងអារម្មណ៍យើងព្រះខ្ញុំបើសិតចង់ដែរខ្ញុំមើលទៅដូចគួរណាស់ព្រោះដាក់ទៅវាដូចអត់ខុសទេណាអ្នកណាក៏ប្រកែកលូដែរអ្នកខ្លះក៏ប្រកែកលូជាភាសានឹងឃើញនិយាយគ្រប់គ្នាគ្រប់គ្នាចាអូមកថាគេដល់គេលោកកសែងខ្ញុំថាខ្ញុំអត់ចេះប្រើកសែងទេខ្ញុំអត់ចេះសោះហើយទៅនិយាយឲ្យនៅដដែលដើរតាមទៀតដើម្បីលក់ដែរចាហើយឲ្យមានបរិសម្នាក់ដល់ចង់ថតហ៎ដើរមកតាមយើងយើងថតអាកាមេរ៉ាទូរស័ព្ទយើងឲ្យចេះតថាអូខាងនេះអា position ខាងនេះល្អមកដើរតាមយើងមកថតវាអត់ចេញសោះហើយទៅពេលអញ្ចឹងទៅបានសុខគេថតទៅមុខរបរគេច្រើនបងប្អូននៅស្រុកខ្មែរឲ្យទៅឈ្លៀតរបស់បានអរគុណខ្ញុំសាបាទអរគុណអរគុណបាទអរគុណតែម៉ែនេះគេជួយតែកូនចិត្តអរគុណរហូតអរគុណព្រះអង្គអូខេតែមិនថាអ្វីដែលកូនឯងបានធ្វើគឺស្របតាមបទគម្ពីរដែលយើងមើលដែលមានមេត្តាករណាដល់មនុស្សទូទាំងនោះជាទីលើកតម្កើងដល់ព្រះវិញអរគុណព្រះអង្គមានទីបន្ទាល់ទៀតអត់ដូចអត់ទេដល់ទេទឹកស្ងាត់អូខេខ្ញុំដែលទៅស្រុកខ្មែរទៅថ្ងៃដំបូងខ្ញុំទៅរយំ the prank the raw ខ្ញុំទៅវាំងស្ដាច់ទៅវាំងស្ដាច់ពួកគេអត់មានអ្នកជឿទេខ្ញុំចូលទៅមិនដឹងខ្ញុំថ្ងៃហ្នឹងអត់បានអត់ទៅថាប្រដេញអ្នកណាគេម្នាក់ឯងទៅវាំងស្ដាច់អូខេហើយទៅសិតទៅមានរបស់អោយសុភ័ក្រច្រើនគេចិត្តថាអោយគុំសុខទៅឲ្យគុំទៅថាមានសេចក្តីសុខថាអរគុណខ្ញុំអត់ទេអត់ទេហើយដើរនៅក្នុងរយងនោះមានរូបចម្លាក់នោះពើស្អីទេដូចយ៉ាប់អញ្ចឹងហ្នឹងហើយពូគុជហ្នឹងហើយគុជហើយដល់ពេលអញ្ចឹងទៅគេថាអឹងអែលទៅមានសេចក្តីសុខក្នុងគ្រួសារថាអត់ទេអរគុណខ្ញុំអត់ទេខ្ញុំក៏ដើរទៅអែលទេច្រើនហើយមានចេញមកក្រៅមានរូបខ្មៅមួយអត់មានមុខមួយចំហៀងនោះហើយដល់ពេលទៅខ្ញុំថាអត់ទេមកទៅឯងដល់ពេលសត្វតាពេលដល់ពេលខ្ញុំគេងពាក់កណ្ដាលយប់និយាយពីចុកពោះចុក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 ចិត្តនឹងងាប់ហ្មងបែកញើសប៉ិតអត់ថាពីដល់ខ្លួនឯងអត់បាក់លៀបប្រេងផងញ៉ាំប្រេងថាមិនបាក់ហើយខ្លួនឯងសញោមមកអ្នកណាត្រង់បាក់ឯងហើយជួយយកផងជួយយកផងដល់ពេលទៅប្រតិឋានពីដងទៅក្អួតអស់មកទៅអស់ជាបដោយអីមែនណាអញ្ចឹងបានឆ្ងល់មកពីគាត់អត់ចេះការពារខ្លួនទោះបីជាគាត់បដិសេធក៏ដោយប៉ុន្តែគូនាច់ដឹងហើយនៅពេលណាយើងមានអំពើបាបផ្សេងសល់មួយណាព្រោះយើងអត់មានគ្រប់លក្ខណ៍អីគេគាត់មិនអត់គ្រប់លក្ខណ៍គាត់ទទួលស្គាល់ខ្ញុំអត់មានគ្រប់សោះអីមែនហើយដូច្នេះគាត់ទទួលស្គាល់ហើយដូច្នេះអានោះវារកឃើញអាកន្លែងអត់គ្រប់ហ្នឹងហើយវាចូលតាមប្រឹងហ្នឹងឯងអូខេប៉ុន្តែបើសិនជាយើងដឹងយើងកុំទៅមកពីទៅមួយកូនមកពីទៅជាមួយកូនណាដូចទៅអង្គរវត្តដូចគ្នាដូចទៅសៀមរាបដូចគ្នាដូចទៅកន្លែងដែលបរាណដែលគេមានចូលគ្រប់កន្លែងតែមានអីទាំងអស់ហ្នឹងហើយនៅពេលណាយើងចេះយើងអត់អីចូលគ្រប់កន្លែងបញ្ហានៅពេលណាយើងទៅជន់ទឹកដីហ្នឹងយើងអត់បានរឹបអូសជាកម្មសិទ្ធិដល់យើងទៅយើងផ្ដល់អំណាចឲ្យគេយើងបានរឹបអូសប៉ុន្តែទៅកន្លែងពីនាងចោមពីនាងអីនោះហ្នឹងហើយដល់ពេលនៅកន្លែងហ្នឹងខ្ញុំមានរាក់អស្ចារ្យខ្លាំងមែនទែនប្រតិកម្មចាប្រតិកម្មអីគេខ្ញុំដឹងមិនញោមមុខញោដៃញោជើងមិនទេខ្ញុំអត់ចូលហើយខ្ញុំនៅពីក្រៅហើយនៅតែញោនៅតែញោទៀតចាអូខេទៅតែខ្ញុំទៅគួយឆ្ងាយចឹងអូខេនេះមិនមែនថាយើង
អន់សោយទេមិនមែនចឹងទេព្រឺព្រះអង្គដែលគង់នៅខាងក្នុងមិនពេញចិត្តអ្វីដែលយើងកំពុងតែធ្វើណាប្រតិកម្មឲ្យយើងដឹងហើយគឺថាមិនល្អទេប៉ុន្តែហើយដូចហ្នឹងព្រះអង្គបង្រៀនយើងឲ្យយើងដកថយទៅនិយាយមែនហើយដែលគាត់ទៅអមកូនគាត់ទេពីព្រោះកូនលើកទី1ដែលជាន់ទឹកដីកម្ពុជាហើយគាត់បោះបង់កូនគាត់ទៅដល់ឯងវាពិបាកដែរគាត់មិនគាត់សុខចិត្តទៅជួយកូនគាត់ចឹងអេមែនហើយជាការពិតកន្លែងហ្នឹងមែនមែននិយាយទៅទឹកដីខ្មែរតែគេមិនបាត់ចូលទៅតសោះខ្ញុំមកក្រៅទេនៅតែមានរយៈខ្ញុំខ្លាំងហ្នឹងហើយខ្ញុំទៅដល់ឆ្ងាយតិចតបាត់អត់ហ្នឹងហើយទឹកដីខ្មែរយើងហ្នឹងគឺជាទឹកដីបួងសួងសែនព្រេមចំហើយបើសិនជាយើងអត់មានការងារប្រអងត្រូវធ្វើតិចកុំទៅនិយាយឲ្យចំទៅអូខេបើបងប្អូនទៅសុបាយអត់មានកន្លែងសុបាយទេប៉ុន្តែបើបងប្អូនដាក់ថាខ្ញុំទៅបំរើព្រះទៅអត់មានអ្វីប៉ះពាល់យ៉ាងនេះអញ្ចឹងថាអាស្រ័យទៅលើមីសយ៉ងគោលដៅយើងគេថាទៅយើងងាយបានមកទេណាទៅសុំបងសុំមីសដីសុំថាទេខ្ញុំមានព្រះហើយអត់ខ្ញុំមានព្រះហើយយើងតែត្រូវការទេអូខេសុំអីតែឈ្មោះកូនថាម៉ាក់អើយម៉ែឈ្មោះបាខ្លាំងលេបតទេលេបទេលេបទេប៉ាប៉ាចង់ឲ្យកូនឯងអានតកតងនឹងព្រះគម្ពីរសុភាសិតណដែរអូខេចំពុក15អានពីខ16 17 18អូខេនឹងមេរៀនសម្រាប់ថ្ងៃក្រោយព្រោះតែចង់ឲ្យគាត់អានមុនអូខេតើមានអត្តន័យអត់សម្រាប់ខ្លួនឯងនៅថ្ងៃនេះខ្លួនឯងអានទៅមានទ្រព្យសម្បត្តិតិចហើយមានសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ានោះវិសេសជាងមានច្រើនហើយមានសេចក្តីទុកវិញខ17សូឲ្យមានតែបន្លែជាម្ហូបនៅកន្លែងណាដែលមានសេចក្តីស្រឡាញ់ជាជាងមានសេចក្តីគោដែលបំពន់ឲ្យធាត់ហើយមានសេចក្តីសំអប់វិញខ18មនុស្សគំរោះគំរើយរមែងបណ្ដាលឲ្យមានសេចក្តីទាស់ទែងគ្នាតែអ្នកណាដែលយឺតនឹងខឹងនោះរងាប់សេចក្តីជំនួសវិញអាមែនអាមែនគុណឯងនិយាយមកតើខនឹងអាចប៉ះពាល់គុណឯងយ៉ាងម៉េចបាទគាត់ចាំតើនិយាយទៅវេកញ៉ែឲ្យបងប្អូនយើងស្ដាប់មានន័យថាពេលណាយើងមានទ្រព្យសម្បត្តិតិចចំពោះខ្លួនឯងខ្លួនឯងយកឃើញយ៉ាងម៉េចហើយមានសេចក្តីកោតខ្លាចដល់ព្រះដល់ព្រះរាល់ថ្ងៃនេះយើងមានសេចក្តីសុខហើយកាលណាមានប៉ុណ្ណឹងបានហើយមានន័យថាយើងអត់ចាំបាច់មានស្ដុកស្ដំទេឲ្យតែយើងកោតខ្លាចព្រះយើងកោតខ្លាចដល់ព្រះយើងនឹងមានសន្តិភាពក្នុងចិត្តមានសន្តិភាពនៅក្នុងចិត្តហើយព្រះអង្គមានព្រមទៅថាម៉េចនោះវិសេសជាងមានច្រើនមានច្រើនហើយសេចក្តីទុកវិញមានទ្រព្យតិចប៉ុន្តែយើងចេះកោតខ្លាចព្រះពេលនោះយើងមានសេចក្តីសុខផ្ទុយទៅវិញបើយើងមានទ្រព្យសម្បត្តិច្រើនហើយយើងអត់ចេះកោតខ្លាចព្រះគឺមានបញ្ហាវិញហើយរើសយើងមួយណាយើបើប៉ាវិញប៉ាយើងរើសទ្រព្យសម្បត្តិច្រើនហើយកោតខ្លាចព្រះនោះល្អនោះល្អមែនទេល្អទាំងសងខាងល្អទាំងសងខាងអីមែនដល់ពេលណាយើងមានប្រាជ្ញាព្រះអង្គផ្ដល់អីទ្រព្យសម្បត្តិឲ្យហើយដូច្នេះពេលណាកូនឯងមានទ្រព្យសម្បត្តិហើយកោតខ្លាចដល់ព្រះទៅណាដោយកូនបូគាត់ទទួលពរពីព្រះអង្គគាត់បាន speaker បានមីក្រូថ្វាយស្រីល្អដល់ព្រះថ្ងៃនេះបានជាងក្រៅគាត់បានពរហើយដូច្នេះព្រះអង្គនៅប្រទានឲ្យគាត់ថែមទៀតអេមែនអូគុណព្រះអង្គអូខេកូនយ៉ាខ17ស៊ូឲ្យមានតែបន្លែជាម្ហូបនៅកន្លែងណាដែលមានសេចក្តីស្រឡាញ់ជាជាងមានសាច់គោដែលបំពន់ឲ្យធាត់ហើយមានសេចក្តីសំអប់វិញចំពោះខ្លួនឯងមានន័យយ៉ាងម៉េចមានខ្ញុំគ្រប់គ្រាន់អ្វីដែលព្រះបន្ទូលបានមានបន្ទូលថាដូចថាយើងមានតែម្លែកហើយយើងមានសេចក្តីស្រឡាញ់នៅក្នុងគ្រួសារជាជាងយើងមានហូរហៀសាច់ច្រើនហើយយើងមានការសំអប់គ្នាឆ្លោះគ្នានៅក្នុងគ្រួសារអេខពីនឹងដូចគ្នាទេប៉ុន្តែស្ដេចសាឡូមុនគាត់នៅប្រៀបធៀបទ្រព្យសម្បត្តិហើយមួយទៀតស្ដេចសាឡូមុនប្រៀបធៀបនឹងម្ហូបអាហារធម្មតាពេលណាយើងមានម្ហូបអាហារច្រើនហើយមែនទេអូខេ This week ជួយលៀនអេវិញUn homme violent excite des querelles, mais celui qui est lent à la colère apaise les disputes. Ok, je peux vous dire que vous avez fait ça. Mais le violent, non, le violent, il n'y a pas de problème. Amen. Le violent, il n'y a pas de problème. Il n'y a pas de problème. Amen. Mais nous, comme nous, nous, បាទតោះប្តីប្រពន្ធនិយាយទៅប្តីឬក៏ប្រពន្ធរមែងអីទោះតែងគ្នាបើសិនជាប្តីខុសអូនណាបងសុំទោសហើយបាទហើយប៉ុន្តែបើសិនជាគម្រោះគម្រើយដាក់គ្នាឡាច់
ឬកាត់អានោះគឺមានបញ្ហាទាស់ពេញគ្នាអូខេខ្ញុំចាត់អាក្រក់អេមែនខ្ញុំចាត់អាក្រក់ដល់ពេលខាងនេះខ្ញុំអត់និយាយទេខ្ញុំអត់មាត់ហ្មងអត់មាត់អត់មាត់គេអត់មាននិយាយខ្ញុំខ្ចីនិយាយដល់ស្គៀមចារឹកគាត់ចឹងដល់ស្គៀមចឹងអីតើតគេមកនិយាយអើគាត់គាត់ចារឹកអាក្រក់ចឹងហ្មងគាត់ថាគាត់វាយរឹកចឹងប៉ុន្តែអរគុណព្រះអង្គដែលគាត់អត់ច្រឡោតប៉ុន្តែអត់ខឹងគេទេប៉ុន្តែគាត់ណៃអានបន្តទៀតអ្នកណាដែលយឺតនឹងខឹងគាត់ណៃអានមើលគាត់18អានជាភាសាខ្មែរ18នឹងមនុស្សគរុគំរើតាហ្នឹងហើយអានទៅមនុស្សគំរោះគំរើនេះគឺខ្ញុំនឹងឯងព្រោះមិនបណ្ដាលឲ្យមានសេចក្តីទាស់តេងគ្នាអាតែតែអ្នកណាដែលយឺតនឹងខឹងនោះរងាប់សេចក្តីចំនួនវិញអូខេគេស្ដេចសាឡូមុនពង្រៀនយើងពេលណាយើងគំរោះគំរើដាក់គ្នាវាជាការពិតអត់មានសេចក្តីស្រឡាញ់ទេគឺប៉ះទង្គិចគ្នាប៉ុន្តែបើសិនយើងយឺតនឹងខឹងណាបើសិនជាប្តីយើងនិយាយអីទៅយើងគំបញ្ញាប់កដៅរឹកជាពេកស្ដាប់គាត់ឲ្យចប់ទៅហើយយើងយឺតនឹងខឹងយឺតនឹងខឹងវាថាយើងខឹងយើងខឹងប៉ុន្តែយឺតនឹងខឹងពាក្យថាយឺតនឹងខឹងគំច្រឡោតអត់បញ្ចេញវាចាចាំស្ដាប់គេទៀតទៅនៅយឺតនឹងខឹងយកស្ងាត់ទៅរហូតព្រោះព្រះអង្គមានព្រះបន្ទូលថាខឹងប៉ុន្តែកុំឲ្យដល់ថ្ងៃលិចមានន័យថាយឺតនឹងខឹងកុំឲ្យគេនិយាយមកភ្លាមឆេងភ្លាមអានឹងឆាប់ប្រហាខឹងយឺតនឹងខឹងមិនថាព្រះអង្គឲ្យខឹងប៉ុន្តែយឺនឹងខឹងស្ដាប់គេឲ្យចប់សាច់រឿងចប់សេចក្ដីសែនពេលណាខឹងបន្ទោសគាត់មិនហើយលុនទួបាបទាំងអស់គ្នាអូខេវិញអូខេមានន័យថាយឺនឹងខឹងគឺលក្ខណៈហ្នឹងកុំឲ្យរហ័សខឹងកុំឆាប់ប្រកាន់ទូពេលណាយើងធ្វើអញ្ចឹងយើងអត់មានសុភមង្គលទេយើងបង្កឲ្យមានបញ្ហាអីមែនហើយព្រះអង្គមិនពេញចិត្តទេអីមែនអូខេឥឡូវបើយើងនិយាយកូនដែលមានប្រាជ្ញាវិញតើធ្វើវាមិនខ20អានកូនដែលមានប្រាជ្ញារមែងធ្វើឲ្យឪពុកសប្បាយតែមនុស្សងាយល្ងើគេមើលងាយម្ដាយខ្លួនវិញឃើញទេហើយអ្នកខ្លះគេចោទប្រកាន់ថាអ្នកគ្រីស្ទានហ្នឹងគេលេងគោរពឪពុកម្ដាយអស់មានគេនិយាយច្រើនគេនិយាយច្រើនណាស់ហើយទីបន្ទាប់នៅស្រុកខ្មែរគេថាពួកវាតែចូលយេស៊ូវហើយតែមើលឪពុកម្ដាយគេលេងរវល់ហើយប្រងមិនដែលបង្រៀនយើងចឹងគេមិនដែលបង្រៀនចឹងប្រអងមិនដែលបង្រៀនយើងទីឲ្យយើងគោរពស្រឡាញ់ឪពុកម្ដាយព្រោះគាត់បានផ្ដល់ជីវិតឲ្យយើងអេមែនហើយអ្នកដែលគេថ្មីទេដៀលកូនប្រងគេច្រើននិយាយចឹងឯងប៉ុន្តែប្រអងថាឲ្យយើងគោរពឪពុកម្ដាយហើយយើងស្រឡាញ់ឪពុកម្ដាយអញ្ចឹងមនុស្សល្ងីល្ងើទេដែលមើលងាយឪពុកមើលងាយម្ដាយប្រងមិនដែលបង្រៀនយើងចឹងទេអូខេខ21យ៉ាអានគុណអាយការចង្គួតជាសេចក្តីអំណរដល់មនុស្សដែលឥតប្រាជ្ញាតែមនុស្សដែលមានយោបល់គេរមែងដើរតាមផ្លូវទៀងត្រង់វិញអេមែនអាយការចង្គួតជាសេចក្តីអំណរដល់មនុស្សឥតប្រាជ្ញាគេថាទៅស៊ីផឹកសុបាយណាស៊ីសេចក្តីអីចង្គួតហើយគេមានអីអំគេអសុបាយនឹងអីអំពើបាបអ្នកខ្លះទៀតពេលគេងប្រវាញ់បាននោះទៅហៅថាដូចប្រប៉ែនិយាយពីរឿងមេរៀនទិញមាន់ទិញត្រីទិញប្រហុកចឹងគេទិញប្រហុក1គីឡូគេដាក់អំបិល1គីឡូថែមទៀតដល់ចឹងទៅគេលក់តម្លៃប្រហុក2គីឡូហើយពេលណាគេបានគេសុបាយចឹងគេថាអូយបោកកាត់ល្ងងសុខគេអីគេមានអំណរអំណរនឹងអំពើបាបអាហ្នឹងហើយកាលមនុស្សល្ងីលឹងហើយចំពោះគេគេថាគេឆ្លាតតាមពិតគេយើងដឹងអស់ហើយអាការគេធ្វើហ្នឹងតែយើងស្ទុកឲ្យគេធ្វើទៅគេថាគេឆ្លាតហើយគេឆ្លាតអីមានអីឆ្លាតទេបោកប្រាស់គេអំពើបាបហើយថ្មីថ្មីនេះប៉ាប៉ាឃើញគេទិញទីទាំងរស់មកណាទី10គេទិញទី10ក្បាលជាងមកហើយគេញាត់ជែកណាបាទហើយជា3ផ្លែ4ផ្លែអាទាថាណូអនុញ្ញាតតែញាត់តែវាឡើងគីឡូអូខេញាត់ជែកណាវ៉ាគ្រាន់តែខ្លះបច្រកទឹកគ្នារហូតដល់ងាប់ក៏មានដែរខ្ញុំឃើញច្រកទឹកខ្ញុំឃើញច្រកហ្នឹងហើយហើយនេះហើយដល់ចឹងទៅគេលក់អីលក់ទីរទីខ្ញុំថត់ថត់ណាធ្ងន់ធ្ងន់ណាថ្លឹងមើលគេអត់ស៊ីភ្នែកជីងទេប៉ុន្តែគេស៊ីគីឡូហេគេអត់ស៊ីភ្នែកជីងតែមានជីងយន់ជីងឯងមកថ្លឹងមកហេខ្ញុំអត់គេប្រវាញ់ឯងទេគេអត់គេងប្រវាញ់មិនព្រោះគេញាត់ជែកអស់3 4ផ្លែគេអត់មិនកាន់ហើយគេថាគេឆ្លាតឃើញទេប៉ុន្តែឆ្លាតនេះគឺឆ្លាតរបៀបអរៈទេហើយអរៈរាល់ថ្ងៃនេះវាបោកបញ្ឆោតមនុស្សឲ្យគេងប្រវាញ់គ្នាទៅវិញទៅមកចឹងធ្វើម៉េចឲ្យឆ្លាតជាងគេធ្វើម៉េចគេងប្រវាញ់លើគេកើត
ហើយនៅសាលារៀនគេបង្រៀនចឹងហ្នឹងឲ្យយើងចេះនេះចេះនោះហើយខាង marketing ណាពាណិជ្ជកម្មអ្នកឯងត្រូវនិយាយស្ដីចេះធ្វើម៉េចតេទៀងគេហើយយើងចាប់ដើរចេញអូចាំមកផ្លេតណាដូចអ្នកលក់ឡានចឹងយើងទៅអើងអែលេងអើកគេសួរណាឯងចេះមួយចឹងគេតាមយើងស្ដិតរោទោះតែយើងប្រមកុញនិយាយជាមួយគេ marketing ឃើញគេបង្រៀនរៀនសូត្រអត់ហ្នឹងហើយគេរៀនសូត្រគេយក diploma ដើម្បីឲ្យគេបង្រៀនមិនឲ្យមនុស្សទិញផលិតផលគេមែនតាមែនគេយើងនិយាយតើតែយើងហ្នឹងតើតែយើងប្រុសគន់ចិត្តទិញហ្មងហ្នឹងហើយប៉ុន្តែបើសិនជាគេអ្នកបំរើព្រះវិញល្អមែនទេនិយាយយ៉ាងម៉េចឲ្យមនុស្សហ្នឹងជឿព្រះយេស៊ូវហ្នឹងល្អមែនទេមែនចឹងថាអ្នករៀន marketing មករៀនពីព្រះអង្គវិញមកអរគុណបងព្រះកពីសុភាសិតនេះគឺមានពាក្យដំបូងមានល្អណាស់ហើយចង់ឲ្យកូនប្រងមានប្រាជ្ញាមានតម្រេះហើយឲ្យយើងចេះសង្កេតឲ្យស្គាល់មនុស្សចឹងហ្នឹងអេមែនហើយយើងគ្រាន់ស្ដាប់ហើយធ្វើតាមទៅនេះគ្រាន់ប្រប៉ាត់លើកមកខលមកខលមកខលហើយសង្ឃឹមថាកូនឯងមិនធុញទេក្នុងព្រះកម្ពីសុភាសិតនេះធ្វើកូនឯងមានប្រាជ្ញាមែនទេហើយកូនឯងសង្កល់មនុស្សទៅហើយមើលទៅគឺដូចអ្វីដែលសាឡូមោនគាត់បានទទួលចឹងស្ដេចសាឡូមោនជាស្ដេចដែលមានប្រាជ្ញាជាងគេហើយក៏ជាមហាសតិក៏មានលុយច្រើនជាងគេទ្រព្យសម្បត្តិច្រើនជាងគេដែរហើយគាត់ទុកគេអកឬក៏ទុកតម្រេះនឹងឲ្យយើងដើម្បីឲ្យយើងខ្លាចដូចជាគាត់មានតម្រេះដូចជាគាត់ហើយបើយើងអានហើយយើងអត់យល់សុំព្រះវិញ្ញាណបរិសុទ្ធទៅអញ្ចឹងមកប្រាយកពេលវេលានេះមួយថ្ងៃជុំការអានតែមួយចម្ពោះជុំការអាចពីរចម្ពោះយកពេលវេលានេះវេកញែកដើម្បីខ្លួនឯងបានមានប្រាជ្ញាដែរព្រោះជាការស្រេកឃ្លានរាល់ថ្ងៃនេះម្នាក់ម្នាក់ឃើញប៉ប៉ាអាតាំងពីព្រះកម្ពីហេណុកមកម្នាក់ម្នាក់ចង់យល់ព្រះកម្ពីហេណុកចង់យល់ព្រះកម្ពីតែអញ្ចឹងទៅមានកូនប៉ាមួយគាត់ថាពីដើមឡើយហេតុអីខ្ញុំអានព្រះបន្ទូលសុភាសិតនេះសិភៅសុភាសិតនេះហេតុអីហាក់ដូចជាកំណាប់អញ្ចឹងហេតុអីខ្ញុំអត់មើលឃើញតម្រេះវិជ្ជាដែលនៅខាងក្នុងអញ្ចឹងតើតើប៉ប៉ាបើកសម្ដែងថាតម្រេះវិជ្ជាគឺនៅកន្លែងណាប្រាជ្ញាគឺនៅកន្លែងណាធ្វើយ៉ាងម៉េចឲ្យយើងបានប្រាជ្ញាធ្វើម៉េចឲ្យយើងមានវិញ្ញាណក្នុងការចេះដឹងយើងគ្រាន់តែអានហើយស្ដាប់បង្គាប់អានស្ដាប់បង្គាប់ធ្វើតាមទៅហើយការដែលកោតខ្លាចដល់ព្រះជារឿងមួយដែលចាប់ដើមធ្វើឲ្យយើងចាប់ដើមទទួលតម្រេះវិជាពិឋានសួគ៌អ្នកខ្លះថាខ្ញុំអត់ចេះអសរអូខេអត់ចេះអសរនឹងឯងក៏មានប្រាជ្ញាដែរហើយចង់ចេះអានព្រះគម្ពីរអត់បើចង់ឥឡូវបបាប្រាប់ក្បួនរួមមានមនុស្សមានធ្លាប់គេធ្វើបានជោគជ័យអ្នកដែលអត់ចេះអសរគេយកព្រះគម្ពីរគេដាក់លើក្បាលគេហើយគេអធិដ្ឋានទៅព្រះព្រោះថ្ងៃនេះគាត់អានព្រះគម្ពីរកើតដែលគាត់ដែរបានទៅរៀនសោះហើយជនជាតិខ្មែរទៀតគាត់ចង់ចេះចង់យល់ចង់ដឹងគាត់ដើរទៅក្រោយចេះគាត់យកព្រះគម្ពីរគាត់បើកហើយគាត់លន់តួហើយអង្វរដល់ព្រះថាព្រះអង្គឲ្យកូនចង់អានព្រះបន្ទូលកូនចង់ស្គាល់ព្រះបន្ទូលព្រះអង្គរហូតដល់ព្រះអង្គឆ្លើយតបចេះដល់ចាំបាច់រៀនជនជាតិខ្មែរគាត់នៅរស់ទេឃើញមែនជារឿងមួយដ៏អស្ចារ្យកុំមើលស្រាលព្រះវិញ្ញាណបរិសុទ្ធអីសោះហើយតម្រេះវិជ្ជាព្រះអង្គអាចឲ្យមែនតើកូនឯងស្រីឃ្លានប៉ុណ្ណារាល់ថ្ងៃនេះបើកូនឯងស្រីឃ្លានចង់ចេះចង់ដឹងកូនឯងត្រូវស្វែងរកប្រាជ្ញាដូចស្វែងរកទ្រព្យស្វែងរកប្រាជ្ញាដូចស្វែងរកស្វែងរកប្រាជ្ញាដោយស្វែងរកលុយពេលនោះខ្លួនឯងបានហើយហើយបើខ្លួនឯងបដោយខ្លួនបដោយខ្លួនអត់ស្រេកឃ្លានអត់អីរងចាំទៀតទៅខ្លួនណារងចាំទៀតទៅណាដូចណាមីងនឹងគាត់ចង់ចេះព្រះបន្ទូលគាត់យំជាមួយព្រះអង្គគាត់ស្រេកឃ្លានគាត់ស្រែកអំពាវនាវរកព្រះហើយព្រះអង្គមើលឃើញគាត់ថាមនុស្សនឹងចង់បានមែនចង់ចេះមែនព្រះអង្គឲ្យព្រះអត់បានទៅចូលរៀនទេគាត់នៅបើកពុះអានរូបអ្នកខ្លះទៀតគាត់ថាគាត់អត់ចេះប៉ុន្តែមានកូនចេះឲ្យកូនអានទៅហើយសម័យឥឡូវនេះមានព្រះកម្ពីសៀសំលេងទៀតស្ដាប់ព្រមទូទៅអេមែនចឹងមកថាការអស្ចារ្យប្រងធ្វើឲ្យយើងឲ្យតែយើងស្រេកឃ្លានហើយមេរៀនដែលប៉ាប៉ាចែករំលែកក្នុងខែនេះគឺតកតងនៅរឿងព្រះកម្ពីសុភាសិតហ្នឹងឯងហើយប្រងព្រៀនប្រដៅប្រងណែនាំក៏ឲ្យយើងធ្វើតាមទៅអូខេអរគុណបងតើមានខកម្ពីណានៅក្នុងសប្ដាហ៍នេះដែលកូនឯងអានឲ្យប៉ះទង្គិចឬក៏ចង់ចែករំលែកអត់មានអត់ទោះស្គីតារកែកទៅចូលអូខេកូនឯងរស់សិនទៅកូនស្រីណោះមានអីប៉ះពាល់អត់ក្នុងសប្តាហ៍នេះ
ឬក៏ចង់ចែករំលែកឬក៏លើកទឹកចិត្តប៉ារ៉ាបុលនិយាយទៅប៉ារ៉ាបុលព្រៀបព្រៀបរួចរឿងសង្ហើយអូខេប៉ារ៉ាបុលចែកចាយហើយក៏ប៉ារ៉ាបុលចែកចាយអូខេអូខេចាំប៉ាមានខកពីខ្លះចាំឲ្យកូនឯងអានឲ្យដូចមាញ់មិញចឹងអូខេអរគុណព្រះអង្គអត់ទេអូខេអត់ដឹងព្រោះអត់មានឡានតាំងដឹងថ្ងៃនេះរੂអត់ឡានអូខេបបានលើកទឹកចិត្តខ្លួនឯងតកតងនឹងព្រះវិញ្ញាណបោសុតអានទៅគម្ពីរកិច្ចការជំពូក3ពីខ1ទៅអូខេណឹងហើយអូខេអូខេបាយតោះអូខេប្រហែលសារីមានទីបន្ទាន់ឥឡូវលើកសារីមួយសិនខ្លួនឯងបាទសិនទៅអូខេបងទីពោសារីអើកូនស្រីទេអូកូនឯងមានទីបន្ទាន់អត់ញ៉ាំមែនបងទីពោកូនមានអូខេកូនស្រីអត់បានហៅគាត់គាត់មកដោយខ្លួនឯងហើយមែនគាត់ចង់ធ្វើទីបន្ទាន់ឥឡូវកូនឯងចែករំលែកតិចចឹងតិចទៀតប៉ាអានត្រីកំពីនិយាយទៅកូនអូខេតែជ្រេសូលោកគ្រូអ្នកគ្រូទាំងអស់គ្នាអេមែនបងខ្ញុំជាចែកសម្រាប់ទាំងពលទាំងអស់គ្នាថ្ងៃនេះខ្ញុំអរគុណបាក់មែនតែនដែលបានចូលរួមជាមួយគ្នាក៏ដូចជាលើកទឹកចិត្តដល់បងប្អូនពុជខ្ញុំទាំងអស់គ្នាជាកូនផងព្រះទាំងអស់គ្នាគេក៏ដូចជាលោកគ្រូអ្នកគ្រូហើយបានគូបាទកូនសមាជិកទេអេមែនបងទៀនបងតាមជួបនេះយូរហើយអេមែនណាអត់ទេតោះមានជាយូរហើយប៉ាដោយសារកូនបានឃើញធ្វើកែអស់ចាស់តាំងពីកូនពហាមអេវ៉ារ៉ានៅភ្នំពេញប៉ាបានស្គាល់ហើយហើយនៅទីនោះហើយកូនសមាជិកឲ្យកូននៅស្រុកខ្មែរកូនម្ដាយបានជួបឯប៉ាកូនម្ដាយឃើញព្រះអង្គធ្វើកែអស់ចាស់ដូចនៅទីនោះកូនបានទៅ4ដងហើយហើយបានធ្វើកែឱកាសជាមួយចាស់កូនបានដាក់តង្វាយនៅទីនោះហើយក៏ដូចជាកូនទៅថ្វាយស្រីអស់នៅទីនោះបាន4ដងហើយកូនពេលដែលកូនទៅលើកទី1កូនអាចបាននៅថ្វាយកុំឆ្លាប់ប្រសាកុំមានព្រះរាជតែតើលើកទី2កូនបាននៅដល់ចុះអូប៉ាប់ចាមតេននិយាយមកកុំប៉ាចូលចិត្តណាស់ព្រះហៀដែលមានអំណាចក៏ប៉ាចូលចិត្តស្ដាប់ហ្នឹងមែនអូប៉ាព្រះគាត់នៅទីនោះព្រះអង្គមានអំណាចធ្វើគេអស់ចាមតេនហើយក្រុមកុំតោះប៉ាពេលនោះពេលដែលគាត់ទទួលចាក់ប្រេងគាត់អនុញ្ញាតអ្នកដែលឈឺប៉ាអញ្ចឹងទេថាពេលនោះកូនក្តៅពេញខ្លួនក្តៅហើយគុំបកាច់ស្លាប់ជាលើកទី1ខ្ញុំចាប៉ាជាលើកទី1របស់កូនកូនម្ដាយបានជួបនៅស្រុកខ្មែរទេកូនធ្លាប់តែមើលคลิปនេះតិចទៀតមានហើយកូនមានភាពមានអំណាចនិងមានច្រើនហើយកូនឯងចាំមើលទៅបូកសំនឹងកូនឯងដែរអេមែនណែកូនអង្គទៅទូលិចប៉ែពេលអរគុណបងសុំព្រះអង្គទៅណាព្រះវិហារនៅខេត្តកំពតអេមែនកូនកូននឹងសុំជ្រៀងរាល់ថ្ងៃឲ្យកូនរាល់ថ្ងៃកូននឹងជាយឹមសិក្សាព្រះមន្ទូលរបស់ព្រះអង្គមិនថាពេលយប់ឬពេលថ្ងៃមិនថាពេលដាំបាយពេលស្លោកអេមែនមើលកូនជ្រៀងរាល់ថ្ងៃឲ្យទៅទីនោះកូនជាលើកទី1របស់កូនដែលកូនបានអត់កាច់ស្លាប់តែស្លាប់បានដឹងខ្លួនហើយមានអារម្មណ៍ថាឆេះឈួលក្តៅពេញខ្លួនតែពេលកូនរើថាស្លាប់ងើបខ្លួនឯងងើបមិនរួចជាយាមថាមិនអស្ចារ្យមែនតើថាឲ្យប៉ះខ្លោងហ្មងអេមែនក៏កូនមានអារម្មណ៍ថាអូយអស្ចារ្យឲ្យកូននឹងជាយាមតែបាន4ដងបងធ្វើកែអស្ចារ្យឲ្យទៅក៏ម៉ាអេវ៉ារ៉ាគាត់ពេញចិត្តកូនទៀតអេមែនអេមែនអរគុណទីបញ្ជាទីចុងក្រោយនោះគាត់ពេញចិត្តកូនថាគាត់បាននិយាយទំនាយឲ្យអត់គាត់បាននិយាយពីទំនាយឲ្យអត់គាត់បានថ្លែងទំនាយឲ្យកូនឯងអត់គាត់បានប្រាប់កូនគាត់បានថ្លែងប្រាប់កូនហើយកូនគាត់បានប្រេងអូលីវគាត់ឲ្យប្រេងអូលីវឲ្យកូនសម្បីក៏ព្យាបាលខាងក្នុងរបស់កូនអេមែនព្រះសង្ឃគាត់ថាកូនមានអំណាចហើយហើយកូនក៏ព្រះអង្គគង់នៅជាមួយហើយគាត់ថាគ្រួសាររបស់កូនតែថ្ងៃមុខព្រះអង្គនឹងប្រាស់មានអំណាចអស្ចារ្យមែនតើហើយកូនអត់មែនហើយគាត់មានពេលនោះក
ូនដាក់ដង្វាយទៅគាត់ប៉ុន្តែគាត់តបស្នងមកដង្វាយមកពូវិញធ្វើជាពូគាត់ចង់បានពូដែរឃើញទេអ្នកដែលមានអំណាចយល់ណាស់រឿងហ្នឹងអត់អាចទេអ្នកដែលអត់ដើមក្នុងអំណាចគឺអត់យល់រឿងដង្វាយទេតែពេលនោះគឺគាត់តែណាក់កូនឲ្យទៅគាត់ដឹងថាពេលកូនទៅសប្តាហ៍ទី3សោះសប្តាហ៍ទី4គាត់ឲ្យកូនសិស្សគាត់ពេលណាក់កូនទៅជួបនឹងថាបងភ័យគាត់មានអារម្មណ៍អីបានម៉ាក់អេវ៉ារ៉ាថាណាក់ឲ្យកូនទៅអញ្ចឹងព្រោះអីអត់ដែរជាត្រឡប់ដែរគ្រូពង្វាឬក៏មានគ្រូមានអំណាចប៉ាសទ័រណាខលកូនទៅហ្នឹងហើយគាត់ក៏មានអារម្មណ៍ថាអូតែឲ្យកូនថាម៉ាក់ចាស់អើកូនសុំទៅតែម្នាក់ឯងបានអត់ដោយសារប្តីកូនចិត្តរបស់គាត់ថាអត់ទេតែមកទាំងពីរណាក់ចង់ជប់ទាំងពីរហ្នឹងហើយប៉ាអរគុណចាគាត់អធិដ្ឋានឲ្យកូនហើយកូនគាត់ស្រឡាញ់កូនគាត់ថាម៉ាក់ស្រឡាញ់កូនហើយកូនតានៅក្នុងក្រុមអំណាចពេលហ្នឹងគឺគាត់ឲ្យដង្វាយមកខ្ញុំជារបស់ប្រាប់ប្រជិះកបោបដែលប្រេនមិនមានអូសាអរគុណប៉ាមានតែប្រេននឹងទៀតកូនចាំងកូនមិនដឹងថាអរគុណព្រះអង្គចាំងមិនឲ្យសមនឹងរបស់ព្រះអង្គឲ្យហើយមកច្រើនមែនតើប៉ាមិនមែនតែមកឈុតទេឈុតណាប៉ាហើយប្រហែលជាគាត់ដឹងថាកូនឯងចូលចិត្តកបោបកូនឡើងឈប់ប៉ាមើលឈុតនេះក៏បានយកមកពីប្រទេសថៃគាត់ឲ្យកូនស្លីកដែរអូខេវ៉ាវព្រះអង្គទីនពោហើយគាត់ស្រឡាញ់មែនទេណាចឹងគេគាត់ដឹងថាកូននឹងមានអំណាចហើយដូច្នេះគាត់ដាក់ដង្វាយដើម្បីអីអ្វីដែលកូននឹងធ្វើគាត់បានដែរមែនទេហើយគាត់មិនមែនជាហោរាទេគាត់ជាអ្នកដែលមានអំណាចគាត់ជាគ្រូកងវិលចឹងណាប៉ុន្តែអំណាចគាត់មានអំណាចពិសេសដល់ប្រាំអីមែនឈុតនៅកូនស្លីកនេះនៅប្រទេសថៃមកកិច្ចនៅប្រទេសកម្ពុជាយើងមែនតែនហើយអរគុណបងហើយគាត់ជាថៃណាបុរាណណាហ្នឹងហើយប្រកបមានប្តីខ្មែរគាត់ថាដោយសារតែខ្ញុំការស្លៀកពាក់របស់ខ្ញុំពេលដែលទៅជួបគាត់ខ្ញុំតែងតែស្លៀកបិទនេះអញ្ចឹងបានរកឈុតនេះសម្រាប់ឲ្យខ្ញុំហើយខ្ញុំអរគុណព្រះអង្គមែនតើហើយមនុស្សដែលស្គាល់អាចារ្យអរគុណព្រះអង្គទៀនពោកូនច្រើនដែលកូនបានរំដោះជាខែមុនរំដោះអ្នកតែគាត់មានអាចធ្វើ20ឆ្នាំមកបានយើងគិតថាយើងមិនអាចធ្វើបានពីដំបូងដោយសារគាត់កាច់ខ្លាំងមែនតើណាបាទខ្ញុំនិយាយតែកូនស្រីប៉ាធ្វើបាននេះមែនរកដោះបានហើយដឹងទេអីមែនគាត់លក់គប់ផ្ទះលក់កបៃអស់លីងក្នុងសម្បត្តិរបស់គាត់ហ្នឹងហើយគាត់ឈឺមកខាងគាត់តែគាត់ដើមមើលគ្រូ20ឆ្នាំតែទីបញ្ចប់វិកដោយសារតែអំណាចរបស់ព្រះអង្គអីមែនរលាយអស់អីមែនដោះគាត់បានរួចគាត់ជាទាំងគ្រូសាររបស់គាត់ហើយបានទាំងកូនគាត់ព្រមថ្វាយខ្លួនឲ្យព្រះអង្គទៀតកូនស្រីរបស់គាត់អេមែនអេមែនប្តីរបស់គាត់ព្រះអង្គប្តីរបស់គាត់ក៏បានថ្វាយខ្លួនយើងធ្វើបុណ្យជាមួយទឹកឲ្យគាត់បានហៅទាំងកូនគាត់ទាំងគ្រួសារគាត់អេមែនជាមួយដែលព្រះអង្គធ្វើការអស្ចារ្យបងប្អូនទាំងអស់គ្នានេះជារឿងពិតហើយក្នុងសង្គម Facebook YouTube របស់ពួកយើងក៏យើងបានបង្ហោះតាម YouTube អេមែនទៅ YouTube យើងក៏បាន share ទៅតាមសង្គម Facebook ដែរដើម្បីឲ្យសុខខ្មែររបស់យើងបានឃើញហើយសូមឲ្យបងប្អូនបានជឿជាក់ទៅលើព្រះអង្គថាព្រះអង្គធ្វើការគ្រប់ហេតុការណ៍មិនថាអេមែនអ្នកឈឺប្រភេទអាចបើសិនជាបងប្អូនទាំងអស់គ្នាមានអាការៈបែបនេះព្រៃធ្វើអាចធ្វើឬមួយក៏ត្រូវអំពើពន់គេបងប្អូនអាចតាក់ទងមកពួកយើងបានឬគាត់ប្រាប់ឈ្មោះគេទៅកូនអាងប៉ានេះធូរកម្លាំងដែរហ្នឹងឈ្មោះអីកូនណៃឈ្មោះអី account Facebook កូនណៃ YouTube កូនណៃកូនណៃប្រាប់ទៅកូនលេខទូរស័ព្ទអីប្រាប់អស់មកកូនសារីតឹបហើយលេខទូរស័ព្ទប្រមាណអាស័យដ្ឋាននៅម្ដុំណាជីកទូកទៅដល់អត់លេខទូរមានសម្រាប់បងប្អូននៅតាមបរិបខឆ្ងាយឆ្ងាយអាចតាក់ទងបានលេខទូរស័ព្ទ055 27 52 22ម្ដងទៀតកូនម្ដងទៀត095 75 22ហើយពេលកំងពីហ្សាក៏តាមលេខហ្នឹងដែរអត់ទេចាំប៉ុណ្ណាកំងពីហ្សាតាមលេខហ្នឹងដែរអត់ទេអើកំងពីហ្សា088អូលេខថ្មី9អូនេះនឹងប៉ាត់ពីអរគុណប៉ាត់ថ្ងៃក៏អរគុណផងនេះថ្ងៃនេះដែលគាត់បានធ្វើទី
ដែលព្រះអង្គធ្វើការអស្ចារ្យសម្រាប់ពូសាកូនឯកូនបានរំដោះអ្នកមីងនៅទូកមាសសម្រាប់តែគាត់ដែលជួយធនធ្ងន់ពីរអ្នកហើយដែលគាត់មានអាចធ្វើនៅពេល20ឆ្នាំអញ្ចឹងខ្ញុំជូនដល់បងប្អូនទាំងអស់គ្នាដែលជាកូនផងព្រះក្តីឬក៏បងប្អូនដែលមិនទាន់បានជឿដែលបានឃើញយូរតាម YouTube ឬតាមបណ្ដាញ Facebook ក៏ដោយពួកយើងទាំងអស់គ្នារីករាយការទទួលព្យាបាលដល់បងប្អូនទាំងអស់គ្នាហើយឲ្យមិនអស់លុយទេខ្ញុំអរគុណអេមែនកូនខ្ញុំមានបាទហានអីអេមែនកូនស្រីប៉ាអេមែនអឺដោយសារនេះនេះខ្ញុំធ្លាប់ធ្វើការផ្ទាល់អ្វីដែលទៅថាគ្រូសាណាដែលគាត់លំបាកដែលគាត់ប៉ះតែនខ្ញុំដល់គាត់ចាប់ចិត្តអើបងប្អូនអោបធ្ងន់ពីមិនអាចអត់មានអីជិះទៅខ្ញុំមានឡានទៅបានដោយសារតែប៉ុណ្ណេះលេខអីຕົកលេងឈ្នះឥឡូវទៅខ្លួនឯងហ៎ពីដើមដល់ជំរុញឥឡូវទៅខ្លួនឯងហើយពាវនាលទៀតបងទៀនពូកូនបាទខ្ញុំបងប្អូននៅខាងខេត្តកំពតនេះចិត្តចិត្តអាចមកបាននៅស្រុកកំពង់ត្រាចពួកយើងពាហិរបស់យើងដាក់ព្រះវិហារពួកជំនុំព្រះយេស៊ូវជីវិតកំពង់ត្រាចអេមែនចឹងបងប្អូនអាចពួកយើងទទួលមិនថាថ្ងៃច័ន្ទឬថ្ងៃសុក្រថ្ងៃអាទិត្យចាំថ្ងៃខ្វែងកំពង់ទេគឺគ្រាន់តែយើងមកអាចទៅមកពួកខ្ញុំគ្រូពង្រៀនគាត់ផងឲ្យខ្ញុំទៅបានដូចថាគ្រូពង្រៀនរបស់ខ្ញុំគាត់ជាអធិដ្ឋានទេប៉ុន្តែគាត់ជាគាត់ចេះនិយាយចំហ្នឹងគ្រូពង្រៀនខ្ញុំអត់មានអំណាចទេប៉ុន្តែខ្ញុំមានប៉ុន្តែគាត់ចិត្តបានហើយអរគុណព្រះអង្គគាត់បានហើយប៉ុន្តែគាត់អត់ចេះប្រើគាត់នៅអៀនខ្មាស់គុណសាប៉ាដោយសារគាត់ឲ្យថាដោយប៉ានិយាយចឹងគាត់នៅអៀនខ្មាស់ប៉ុន្តែគឺគាត់បើកចិត្តឲ្យយើងធ្វើការនៅក្នុងព្រះគាត់ទាំងអស់អេមែនឥឡូវនេះបងប្អូនមកវិញទៀតជម្រាបបងបងប្អូនដែលអ្នកដែលគាត់មានជំងឺបងប្អូនដែលឈឺធ្ងន់នៅសុខឆ្ងាយមកព្រះយើងខ្ញុំយើងមានបន្ទប់ឲ្យគាត់អូអូវ៉ាវ៉ាវអូសុខចិត្តណាស់ហឺបានពោពីព្រះអង្គនេះប៉ាព្រះនេះពួកយើងទាំងអស់គ្នាព្យាយាមអធិដ្ឋានទៅសុំព្រះអង្គដោយសារយើងមានអ្នកជំងឺមកអធិដ្ឋានព្រះហិរយើងជាច្រើនតែគាត់នៅឆ្ងាយក៏ពិបាកទៅមកយើងពិបាកអញ្ចឹងក៏យើងអធិដ្ឋានសុំព្រះអង្គក៏ព្រះអង្គឲ្យឥឡូវនេះយើងធ្វើបាន4 5បន្ទប់ដែរអញ្ចឹងសម្រាប់តែអ្នកដែលគាត់ឈឺតែគាត់ចង់សម្រាប់ទីយើងមានបន្ទប់ឲ្យគាត់ស្នាក់នៅយើងមានអាហារគ្រប់សម្រាប់ហ្នឹងហើយមើលខែគ្នាឃើញទេវ៉ាវអរគុណព្រះអង្គអញ្ចឹងបងប្អូនអាចបានមកព្រះហិរយើងបានឈឺអត់ថាតោះតែទៅជាបានគាត់ទៅវិញដូចអ្នកមីងគាត់នៅទុកមាសគាត់មកសម្រាប់មួយសប្តាហ៍វ៉ាវហើយមិនបានជាដល់គាត់ទេជាដល់កូនទៀតធ្វើបន់ជាមួយទឹកដល់កូនទៀតវ៉ាវបងទៀនពូគាត់ទាំងកូនគាត់ទាំងប្តីគាត់ហើយឥឡូវនេះអរគុណព្រះអង្គមែនទែនគាត់ឆេះឈូលគាត់ស្រឡាញ់ព្រះអង្គទុកចិត្តលើព្រះអង្គគាត់បានជាហើយគាត់ព្យាយាមជិះម៉ូតូមាសមកដល់ព្រះហិររបស់យើងមកថ្វាយគាត់អេមែនអូខេកូនឯងប្រាប់លេខទូរស័ព្ទម្ដងទៀតកូនកូនឯងបង្ហោះលេខទូរស័ព្ទតាមបណ្ដាញ Facebook នឹងផងដើម្បីឲ្យបងប្អូនយើងអឺហ្នឹងហើយបងប្អូនយើងអ្នកខ្លះចង់ដាក់ដង្វាយចូលរួមដែរគេចង់បានពរនោះហើយដូច្នេះបងប្អូនខ្លះក៏ចង់បានប្រពោដោយសារការព្យាបាលបងប្អូនយើងអ្នកគ្រីស្ទានដែលមើលឃើញការងារដែលកូនឯងខំប្រឹងធ្វើគេចង់ដាក់ដង្វាយចូលរួមដែរក៏គេបានពរដែរហើយដូច្នេះកូនឯងពេលចេញពីប៉ាទៅកូនឯងសរសេរលេខទូរស័ព្ទកូនឯងនៅក្នុង Facebook នឹងដើម្បីគេមើលវីដេអូនេះម្ដងទៀតគេឃើញឈ្មោះកូនឯងហើយលេខទូរស័ព្ទកូនឯងអេមែនចាប៉ាហើយអរគុណបងអសំណួរចុងក្រោយប៉ាកូនចង់សួរសំណួរប៉ាបន្តិចដោយសារមានពួកជំនុំរបស់ខ្ញុំក៏បានសួរមកខ្ញុំណាស់ខ្ញុំក៏ស្រាយតែក៏ក្រែងថាខុសណាប៉ាអូខេចាំប៉ាបកស្រាយឲ្យចារដូវបំខ្ញុំនេះគាត់សួរថាបើសិនជាជាគ្រីស្ទៀនប៉ុន្តែបងប្អូនប៉ាម៉ារបស់គាត់ជាលោកីតើរដូវបុណ្យពូតែជូនរំសំតង្កៈមុនជុំឬក៏ខ្ជុំហើយអូខេគាត់ឯងជូនពេលណាក៏អត់អីទេហ្នឹងហើយប៉ុន្តែកុំយោធូប3សរសៃទៅជាមួយគាត់ឯងចង់ជូនថ្ងៃច័ន្ទថ្ងៃអង្គារចង់រដូវកាលខ្ជុំឬក៏មិនក្រោចអីរឿងនឹងអត់បញ្ហាទេអូខេគ្រាន់តែកុំចូលរួមបុណ្យខ្ជុំទៅបានហើយកុំចូលរួមបុណ្យហ្នឹងបានប្រាប់គាត់ថាការជូនទៅសម្រាប់ប៉ាម៉ាក់របស់យើងមិនមែនជូនទៅគាត់ថាជាលក្ខណៈជាជូនសម្រាប់គាត់ទៅធ្វើបុណ្យធ្វើទានទេយើងគ្រាន់តែជូនគាត់ថាម៉ាក់ខ្ញុំសូមជូនកាដូសម្រាប់ការរៀបការបុណ្យអេមែនសម្រាប់
គេហើយសូមឲ្យម៉ាក់អរគុណព្រះអង្គសូមឲ្យព្រះអង្គថែរក្សាម៉ាក់និងគ្រូសាអត់ត្រពកថែមអេមែនចាំយើងប្រើនាមព្រះប៉ុណ្ណាហ្នឹងហើយអេមែនប្រើនាមព្រះយេស៊ូវគ្រីស្ទបានហើយអូខេអរគុណព្រះអង្គគេលោកគេធ្វើអ្វីជារឿងរបស់គេប៉ុន្តែសំខាន់យើងកុំបោះបង់ព្រះហើយរដូវកាលបុណ្យនេះបាទខ្ញុំជឿថាខ្ញុំក៏លោកចិត្តដល់បងប្អូនគ្នាថារដូវបុណ្យតែងតែមានស្ថានជាច្រើនព្រោះទូឯលោកໃនៅស្រុកខ្មែរនេះវាមានអំពើជាច្រើនដែលអដើម្បីវាយលោកសម្រាប់កូនព្រះអង្គស្ម័យតែខ្ញុំបន្ទាល់ក៏អរស្តាំងវាយលោកដែរប៉ុន្តែខ្ញុំនៅតែជាយឹមយកស្គីដោយសារអីខ្ញុំកាត់បន្ថយការខំប្តីខ្ញុំជាច្រើនមួយទៀតហើយឃើញបងទៀនពោឲ្យឯងនៅពេលណាយើងស្ដាប់បង្គាប់ព្រះឃើញឯងឃើញបងទៀនពោឲ្យឯងមែនណាគាត់តែធ្វើតាមទៅអីមែនខ្ញុំខំប្តីដាក់យកអត់បាយចាំអត់បាយហើយប៉ុន្តែឥឡូវខ្ញុំអត់ទេខ្ញុំខំប្តីខ្ញុំទៅញ៉ាំកាតៀវអត់ញ៉ាំបាយទៅញ៉ាំកាតៀវទៀតនៅដើម្បីព្រះអង្គទៀនពោឲ្យអីមែនយល់ហើយឃើញកូនប៉ាគាត់យល់ហើយជាសកម្មព្រះអង្គខ្ញុំច្រៀងរហូតដល់ខ្ញុំបាត់យំអីមែនដល់ថ្ងៃខ្ញុំនិយាយប៉ុន្តែខ្ញុំដោយសារខ្ញុំអត់ខំស្គាល់ដោយសារខ្ញុំធ្លាប់មេរៀនរបស់ប៉ាបានមេរៀនថាកិច្ចជុំតតៃគ្នាមិនមែនមកពីខ្លួនប្រាណរបស់យើងមកពីចិត្តរបស់យើងគឺវិញ្ញាណវាអ្នកអូសទាញដើម្បីយើងចំនួនបកកាយគ្នាដើម្បីយើងបែកបាក់សម្បគីគ្នាពីព្រះអញ្ចឹងគឺខ្ញុំមិនអោយគ្រូសាស្ត្រខ្ញុំអីមែនលោកងឯងខ្ញុំតើខ្ញុំយំទៅខ្ញុំប៉ុន្តែខ្ញុំនៅតែព្យាយាមជ្រៀងខ្ញុំនៅតែព្យាយាមអានព្រះបន្ទូលរបស់ព្រះអង្គហើយអានព្រះបន្ទូលរបស់ព្រះអង្គខ្ញុំជំរាបជូនដល់បងប្អូនទាំងអស់គ្នាថាការស្រាប់បង្គាប់គឺជាព្រះបន្ទូលព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះគណៈដែលយើងនឹងជួបនោះគម្ពីរមិនថាពេលយប់ពេលថ្ងៃគឺព្រះអង្គសពប្រតិទាំងអស់ហើយព្រះបន្ទូលយើងអាចមើលបានគ្រប់ពេលវេលាទាំងអស់អត់តែពេលយើងនេះខ្ញុំពូនចេញលោកពីសាទី2មកខទៅ2ខដែរខ្ញុំអាចគម្ពីរហើយខ្ញុំជិះតាមកងព្រះអង្គខ្ញុំចេញទៅលោកពីសាហើយខ្ញុំអរគុណព្រះអង្គដែលខ្ញុំបានប្រព្រឹត្តអ្វីដែលខ្ញុំបានធ្វើតាមទោះជាខ្ញុំធ្វើអាក្រក់ខ្ញុំបានអាក្រក់ខ្ញុំធ្វើល្អបានល្អព្រឹកព្រោះការធ្វើអាក្រក់មិនន័យថាខុសពីបំណងប្រតិរបស់ព្រះតែពេលដែលយើងធ្វើល្អស្របទៅតាមបំណងប្រតិរបស់ព្រះពុទ្ធព្រះស្រឡាញ់ភាពបរិសុទ្ធស្រឡាញ់ភាពគ្រប់លក្ខស្រឡាញ់សេចក្ដីភាពសេចក្ដីសុចរិតអីមែនអញ្ចឹងគណៈដែលយើងស្ដាប់បង្គាប់របស់ន័យថាព្រះសពប្រតិរបស់យើងហើយខ្ញុំលើកទៅចិត្តដល់បងប្អូនទាំងអស់គ្នាថានេះជារឿងពិតហើយទីបន្ទាល់របស់ខ្ញុំថ្ងៃនេះខ្ញុំអរគុណព្រះអង្គមែនទែនដែលព្រះអង្គបានធ្វើអស្ចារ្យជាមួយខ្ញុំហើយខ្ញុំបានកំដាស់អ្នកមីងដែលគាត់ Wow ឆ្នាំ20ឆ្នាំបងប្អូនយើង20ឆ្នាំតែគាត់មើលអស់ប្រមាណ10000ដុល្លារមិនបាច់តិច10000ដុល្លារទេប៉ុន្តែគាត់មកថ្ងៃទៅពេលមួយសប្តាហ៍ដោយមិនអស់ទីអាមែនហើយពេលដែលគាត់ទៅយើងមានតង្វាយសម្រាប់ទឹកគាត់ទៀតអីមែនទៅតាមអស្ចារ្យអត់ចង់បានពោគ្នាតែមកថាអ្នកមានអំណាចស្គាល់តម្លាយនៃដងវាយអេមែនអេមែនកូនអំទៀនពោជាចាសក្តីស្រឡាញ់ធំជាអ្វីទាំងអស់បងប្អូនអត់មានបន្ទូលថាទីមួយព្រះអង្គជ្រេងថាទោះជាអ្នកមានសក្តីជំនឿអាចរើភ្នំបុព្វតាចេញតែបើគ្មានសក្តីស្រឡាញ់ក៏មានប្រយោជន៍អត់បានប្រយោជន៍ទេអញ្ចឹងសក្តីស្រឡាញ់ធំមែនទែនអេមែនសក្តីជំនឿសមជាមួយនឹងសេចក្តីស្រឡាញ់បងប្អូនទាំងអស់គ្នាត្រូវតែមានសេចក្តីស្រឡាញ់ឲ្យខ្ជាប់ខ្ជួនទោះជាឆ្លោះប្តីឬខឹងប្តីឬខឹងអ្នកដទៃប៉ុន្តែប្រកាន់ប្រជុំនៅសេចក្តីស្រឡាញ់ត្រូវតែអត់ធ្មត់ត្រូវតែព្យាយាមសិក្សាព្រះមន្ត្រព្រះអង្គតែចិត្តដូចខ្លួនឯងទោះជាប្រំជុំប្របានណាខ្ញុំធ្លាប់ខ្ញុំមានក្លាដល់ខាងធំអេមែនគាត់តែខ្លួនណាគាត់ជិះសាដំកើងព្រះកំពុងតែយំជ្រៀងបដាយំបដាបាត់ដូចខ្លួនឯងអេមែនបាត់ទៅព្រះនោះគឺបងឲ្យជួយទៅភ្នែកយើងអេមែនអេមែនប៉ាថ្ងៃបងសមាជិកមែនទែនដែលបានធ្វើទីបន្តជាមួយប៉ាជាច្រើនហើយខ្ញុំក៏លើកទៅចិត្តបងប្អូនប្រាប់ចឹងថាបើសិនជាបងប្អូនអត់គ្នាមានជំងឺដែលឈឺមិនអាចព្យាបាលបានព្រោះតែគេបោះបង់ព្រោះប៉ាវ៉ាវអាចមកពហិយអើយទេនេះគេហៅថានិយាយដោយសេចក្តីជំនឿអេមែនកូនប៉ាអេមែនអេមែនទៅទៀតយើងនៅយើងមានបាយហូបចុកមិនបាច់ប្របាក់អស់លុយទេបងប្អូនមកទីនេះមានបាយហូបចុកគ្រប់គ្រាន់មានកន្លែងស្នាក់នៅឲ្យបងប្អូនដល់បានឥឡូវយើងធ្វើបាន4 5បន្ទប់ហើយយើងអាចទទួលពួកគាត់បានពួកដែលគាត់នៅឆ្ងាយក៏ប្របាក់នឹងធ្វើដំណើរទៅមកយើងអត់ថាពេល2 3ថ្ងៃអីយើងមានកន្លែងឆ្ងាយគាត់មិនប្របាក់អស់លុយថ្លៃទេសនាទេអញ្ចឹងបងប្អូនអាចមកព្រះវិជាកំពុងត្រាច់បានបើបងប្អូនមិនស្គាល់តាក់ទងអាចខលទៅខ្ញុំអត់ខ្ញុំអាចទៅយកបងប្អូនបានខ្ញុំ service at domicile wow មិនទេណី
ថ្ងៃនេះអរគុណលោកប៉ាហើយលោកគ្រូអ្នកគ្រូទាំងអស់គ្នាក៏ដូចជាបងប្អូនពូជំនុំដែលបានមើល YouTube តាមសង្គម Facebook ក្តីថ្ងៃនេះខ្ញុំមានអំណរជាខ្លាំងហើយខ្ញុំក៏សូមឲ្យព្រះប្រទានពរលោកគ្រូអ្នកគ្រូទាំងអស់គ្នាជួយផងព្រះជាព្រះទាំងអស់គ្នាឲ្យជួបអរគុណនៅក្នុងផងព្រះជាសុខទាំងអស់គ្នាអរគុណបងប្អូនអាមែនសូមរំចិនពរក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួលឥឡូវនេះទទួលបន្ថែមទៀតទទួលបន្ថែមទៀតទទួលបន្ថែមទៀតក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គទៀតពរគាត់បាទអាមែននេះគេហៅថាដើរក្នុងសេចក្តីជំនឿគាត់អត់ទាន់ដូចបានមួយឆ្នាំដូចបានមួយឆ្នាំហើយអេមែនបបានឹកចាំថ្ងៃទី1ដែលអធិដ្ឋានឲ្យគាត់ណាគាត់យកពីអ្នកប្តីប្រពន្ធគាត់ក្តៅផងអីផងហើយគាត់ថាលោកគ្រូខ្ញុំចង់បានព្រេងតាំងចឹងហើយសុំតែប៉ុណ្្នឹងលោកគ្រូខ្ញុំចង់បានព្រេងតាំងអូខេហើយបបក៏អធិដ្ឋានឲ្យអេមែនហើយគាត់ថាគាត់មានបំណងធំពីព្រោះហើយគាត់ស្មោះនឹងនងវាយហើយគាត់ឃើញគាត់នឹងមើលប៉ាប៉ាភ្លេចថាគាត់មើលមេរៀនប៉ាប៉ានឹងពីណាមកប៉ុន្តែមានអ្នកចែករំលែកគាត់ហើយអូពីលោកគ្រូមេតាហ្នឹងហើយលោកគ្រូមេតាលោកគ្រូមេតានឹងគាត់មើលមេរៀនប៉ាហើយគាត់ក្អួតនឹងគាត់ទទួលការរំដោះដោយសារបជាសាព្រះអង្គចេញពីមេរៀនប៉ាប៉ានឹងទៅធ្វើឲ្យគាត់ក្អួតហើយគាត់អធិដ្ឋានគាត់ឆ្ងល់ណាលោកគ្រូមេតាបង្ហោះទៅហើយសារីហ្នឹងប្រពន្ធគាត់ស្គាល់ប៉ាតាមរយៈគាត់នឹងដែរអូខេហើយគាត់ទៅព្រះវិហារជាមួយនឹងគ្នារាល់ថ្ងៃនេះអូខេអរគុណព្រះអង្គមែនតើហើយមកដល់ពេលនេះគាត់អះអាងអញ្ចឹងថាអ្នកដែលយើងអធិដ្ឋានឲ្យគេទី1មានសារៈសំខាន់ណាស់មនុស្សនឹងឯងដែលធ្វើឲ្យយើងមានសេចក្តីជំនឿបន្ថែមទៀតគាត់ឯងនឹងចាំដែលគាត់ឯងអ្នកណាដែលគាត់អធិដ្ឋានឲ្យទី1បងអស់ហើយដែលគេទទួលជោគជ័យគាត់ឯងនឹងចាំអត់អត់ចាំទេគាត់ចាំអត់អ្នកណាដែលគាត់អធិដ្ឋានឲ្យគេជាមុនដំបូងមកអស់អើពេលយើងចេញដល់ទី1ទី1មានតែបរាំងបរាំងចាអូខេជួយជុំជួយជុំហើយគាត់ណៃខ្ញុំចាំនៅរោងចក្រនៅរោងចក្របរាំងដែរណាបាទអូខេអ្នកដែលទី1ហ្នឹងមានសារៈសំខាន់ជាងគេព្រោះអ្នកដែលទី1ហ្នឹងព្រះអង្គពង្រឹងសេចក្តីជំនឿបើកូននេះប្របាសចាំអត់ភ្លេចទេតាំងពីហ្នឹងមកចង់ដើរផ្សាររហូតមិនដើរទិញកៅទេដើរទិញថាងគាត់ឯងចាំអត់ថ្ងៃចាំអូខេគេឈ្មោះអីគេឈ្មោះកន្លែងនេះអាហាហើយឈ្មោះកន្លែងនេះដែរអូខេហើយគាត់អធិដ្ឋានម្ដងពីរដងអឺហឺហើយតាំងពីហ្នឹងមកគាត់លេងខ្លាចហើយអ្នកណាឈ្មោះអីក៏បានដែរគាត់អធិដ្ឋានម្ដងហើយកូនស្រីទៀតអេមែនជាទាំងពីរឃើញទេអ្នកណាគេថាយើងដើរខុសឲ្យគេនិយាយទៅឬគេទេអូខេពីព្រោះគេអត់ហ៊ានដើរដូចកូនស្រីនេះឥឡូវគាត់អះអាងហើយសុទ្ធតែគាត់អួតខ្លួនអត់ទេកុំយល់ច្រឡំគាត់អួតតែព្រះវិញ្ញាណបរិសុទ្ធទេហើយតែគាត់អធិដ្ឋានឲ្យគេជាព្រះវិញ្ញាណបរិសុទ្ធទេហើយអ្នកខ្លះមើលយើងទាំងអស់គ្នាគេថាដើរទូដូចជាព្រះដើរតែអួតខ្លួនហើយភាសានឹងហើយដូចគាត់មានអំណរចេះហើយព្រះអង្គកំពុងតែប្រទានពរឲ្យគាត់ឃើញទេហើយគាត់ថាអ្នកណាដែលមើលមិនជាមករកខ្ញុំមកខ្ញុំអធិដ្ឋានឲ្យខ្ញុំព្រឺសបល់ព្រះសពលពេលប៉ាប៉ានិយាយចឹងឲ្យប៉ាប៉ាលឺចឹងថានេះសំជាកូនរបស់ព្រះមែនហ៊ានអះអាងពីព្រោះខ្លួនគាត់មិនមែនជាអ្នកព្យាបាលទេមែនព្រះវិញ្ញាណបរិសុទ្ធជាអ្នកព្យាបាលហេតុដូច្នេះគាត់ហ៊ាននិយាយគាត់ថាយកមនុស្សស្លាប់មកក៏បានដែរខ្ញុំមានអធិដ្ឋានឲ្យមូលហេតុអីពីព្រោះគាត់គ្រាន់តែជាអវយវៈទេអ្នកដែលធ្វើការព្រះដែលធ្វើការប៉ុន្តែគេអ្នកដែលអត់ដើរក្នុងអំណាចគេមើលយើងខកគ្នាគេថោអួតអួតណាហ្នឹងហើយអួតណាឃើញទេហើយវាយតែគ្នាឯងអត់អីធ្វើវាយតែគ្នាឯងបើសិនជាអត់ចេះទេរៀនសាក់លោកមើលទៅដូចគាត់នឹងចឹងសួរថាគាត់ចេះព្រះកម្ពីអត់អត់ទេប៉ុន្តែព្រះអង្គគង់ជាមួយគង់ជាមួយហើយព្រះអង្គពង្រៀនគាត់ពង្រៀនរាល់ថ្ងៃហ្នឹងគាត់ថាមួយថ្ងៃអានតែមួយខក៏បានដែរគាត់អានមួយខពីរខហើយគាត់ទៅលក់ពីសាក់គាត់ខំប្រឹងធ្វើទៅហើយការកោតខ្លាចព្រះគោរពព្រះអង្គឃើញគាត់ខំប្រឹងធ្វើដោយសារគាត់ហើយសួរថាយេរេមីនៅម្ដុំណាប្រហែលជាគាត់រីវឯងឬក៏ដានីយ៉ែលក៏ពីដានីយ៉ែលនៅម្ដុំណាជាគាត់រីវមូលហេតុអីពីព្រោះគាត់ស្គាល់អត់តអស់ប៉ុន្តែព្រះអង្គគង់នៅជាមួយដោយសារគាត់មានសេចក្ដីស្រឡាញ់ដោយសារគាត់ចង់ហើយគាត់បំរើព្រះ
កុំរងចាំថាខ្ញុំចាំរៀនព្រះកម្ពីចប់សិនចាំខ្ញុំចេញដើបងមិនដែលបរិញ្ញយើងចឹងទេបងថាចេញទៅហើយយើងនៅជាមួយនឹងឯងរហូតដល់ចុងបំផុតកោបងមានថាណែទៅរៀនសិនណាបងមានព្រះបន្ទូលថាមកតែមួយយ៉ាងទេរងចាំព្រះវិញ្ញាណបរិសុទ្ធសិនចឹងមិនប៉ាប៉ាចង់ឲ្យកូនឯងអានក្នុងព្រះកម្ពីកិច្ចការចំពុក3ខ1កូនឯងអានកិច្ចការចំពុក3ខ1ទេអានបងបើសិននៅពេលអធិដ្ឋានជាពេលម៉ោង3រសៀលនោះពេត្រុសនិងយូហានឡើងទៅក្នុងព្រះវិហារជាមួយគ្នាទីឯនៅត្រង់មាត់ទ្វារព្រះវិហារដែលហៅថាទ្វារលំអនោះមានមនុស្សម្នាក់ដែលខ្វិនពីកំណើតគេតែងសែងគាត់យកមកដាក់នៅទីនោះស្ទាប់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 វ៉ោអស្ចារ្យខ្វិនអីពីកំណើតហើយអ្នកណាក៏គេស្គាល់ដែរដូចម្នាក់មិញគាត់ត្រូវអំពើគេ20ឆ្នាំហើយគាត់ដើររស់អស់ហើយលក់ស្រែលក់ស្រូវលក់កបីលក់ផ្ទះហើយមានន័យថាគេស្គាល់អស់ហើយមនុស្សហ្នឹងប៉ុន្តែប៉ះគុណព្រះអានតតទៀតគុណតតទៀតយកមកដាក់នៅទីនោះរាល់តែថ្ងៃរាល់ថ្ងៃមានថាមនុស្សនៅភូមិហ្នឹងគេស្គាល់មនុស្សហ្នឹងខ្វិនពីកំណើតគេស្គាល់ទាំងមុខគេស្គាល់ទាំងការងារទៀតគេគាត់ឃើញថាមកទៀតហ្នឹងមកទៀតហ្នឹងគេគុណតតទៀតដើម្បីឲ្យបានសូមទៀនចំពោះអនអ្នកដែលចូលដែលចូលទៅក្នុងព្រះវិហារកាលគាត់ឃើញពេត្រុសនិងយូហានកំពុងតែដើរចូលទៅក្នុងព្រះវិហារនោះគាត់សូមទៀនតែពេត្រុសព្រមទាំងយូហានក៏សម្លឹងមើលទៅគាត់ប្រាប់ថាចូលមើលមកយើងឯណេះអូប្រាំគាត់ក៏ស្ដាប់តាមដោយសង្ឃឹមថានឹងបានអ្វីខ្លះតែពេត្រុសនិយាយថាឯប្រាក់និងមាសខ្ញុំគ្មានទេតែរបស់ដែលខ្ញុំមាននោះខ្ញុំនឹងឲ្យដល់អ្នកគឺដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទស្តុបលោកយូហានលោកពេត្រុសមានអីគឺមាននាមព្រះយេស៊ូវគ្រីស្ទវ៉ាវហើយអ្នកណាក៏មានដែរបច្ចុប្បន្ននេះកូនឯងអាចធ្វើទៅបានកូនឯងមានអីនាមព្រះយេស៊ូវគ្រីស្ទកូនឯងអានមើលតទៅទៀតគឺដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទពីស្រុកណាសារ៉េតគេចូលអ្នកក្រោកឡើងដើរទៅចុះស្តុបតែប៉ុណ្ណឹងតែប៉ុណ្ណឹងតែប៉ុណ្ណឹងគឺដោយសារនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអរៈចេញទៅចេញទៅតែប៉ុណ្ណឹងនេះហើយជាសេចក្តីអធិដ្ឋានអត់ចាំបាច់រៀនសាលាកពី10ឆ្នាំដើម្បីដឹងអរៈទេអ្នកឯងជឿអត់ជឿបើជឿធ្វើបានដោយគុណធាសៀនចឹងគាត់ជាមនុស្សស្រីគាត់ស្រឡាញ់ព្រះអង្គគាត់ធ្វើបានគាត់ធ្វើឋានគេគាត់ធ្វើបានគាត់ធ្វើបានឃើញគាត់ឯងអានតទៅទៀតតើរឿងរ៉ាវនោះយ៉ាងម៉េចគាត់ឯងអានតទៀតមើលឬក៏ចាប់ដៃស្ដាំគាត់ឡើងលើកឡើងត្រាប់តែប្រអប់ជើងនិងភ្នែកគោរបស់គាត់មានកម្លាំងឡើងភ្លាមស្ទប់វ៉ាគាត់ទៅប៉ុណ្ណឹងបអប់ជើងគាត់មានកម្លាំងដែរគាត់ឯងនឹកឃើញពេលប៉ប៉ាទៅ Lowell ប៉ប៉ាទៅ Boston ហើយគាត់នឹងគាត់មិនមានពីការទេគាត់ខ្សោយគាត់ថាអត់មានកម្លាំងទេហើយប៉ប៉ានិយាយដោយសេចក្តីជំនឿថាអ្នកឯងនឹងដែរគាត់ថាគាត់មានកម្លាំងនឹងជើងគាត់ឈួតកាត់គាត់មានកម្លាំងទេបើគាត់អង្គុយក្នុងតែហើយប៉ប៉ាថាម៉េចថាអ្នកឯងនឹងមានកម្លាំងឡើងជើងនឹងអាចដើរបានហើយគាត់ដើរឲ្យយើងមើលមែនហើយប៉ប៉ាថាពីថ្ងៃនេះតើអ្នកនឹងដែរហើយដល់អ្នកបំរើគាត់ហ្នឹងឬក៏កូនប៉ប៉ាដឹងនេះអ្នករុញហ្នឹងគាត់ថាឡើងអង្គុយវិញអត់ទេគាត់ចង់ដែរហេគាត់ចង់កែថែមទៀតអឺចង់កែថែមទៀតគាត់ចង់រំឲ្យយើងមើលគាត់ចង់បញ្ជាក់ថាគាត់ធ្វើដោយសេចក្តីជំនឿហើយនេះដូចគ្នាគាត់ឯងអានប្លែងវិញគឺដោយសារគាត់ឯងអានម្ដងទៀតខំមែនតាគឺដោយសារគឺដោយសារនេះនៅអូខេគឺដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទពីស្រុកណាសារ៉េតចូលអ្នកក្រោកឡើងដើរទៅចុះស្ទប់តែប៉ុណ្្នឹងទីគុណណាបើគុណឯងអត់ចេះអាទិដ្ឋានស្អីក៏ដោយបើគុណឯងចេះអត់ចេះថាក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណឯងថាគឺដោយសារយកខនឹងអានណាឧទាហរណ៍ថាគេឈឺក្បាល
ថាចាំមកផ្លេតខ្ញុំបាត់ក្នុងកពីកិច្ចការសិនចាំតែមកផ្លេតទេបើយើងអត់ចេះទីថាប៉ាប៉ាពីដើមប៉ាប៉ារៀនធ្វើចឹងហើយប៉ាដល់ពេលនេះប៉ាប៉ាផ្លាយអ្នកដឹកនាំគេដោយសារដោយសារប៉ាប៉ារៀនធ្វើជួនកាលប៉ាប៉ាមើលហោរាគាត់និយាយអីប៉ាប៉ាស្តុបហើយប៉ាប៉ាគាត់ស្តុបគាត់ប៉ាប៉ាធ្វើដូចគេបានដូចគ្នាមូលហេតុអីនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទឥឡូវបើសិនជាកូនឯងអត់ចេះអីសោះម្ដងមើលមេរៀនប៉ាប៉ាកូនឯងថាចាំផ្លេតក្នុងកពីកិច្ចការមានក្នុងកពីកិច្ចការជំពូក3ត្រង់ណោះអត់ថាតែគេជឿក្បាលគាត់ណេះថាគឺដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទពីស្រុកណាសារ៉ែតអាចជឿក្បាលចេញតែប៉ុណ្្នឹងឯងបើគាត់ណាញ់ទន្ទិញអត់ចាំមាត់ណាគាត់ណាញ់អានទៅគឺដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទពីស្រុកណាសារ៉ែតអាចជឿក៏ជឿចេញតែប៉ុណ្្នឹងហើយសាកធ្វើទៅសាកធ្វើទៅហើយគាត់ឯងនឹងទទួលការជោគជ័យមែនទេតើប៉ុណ្ណឹងទេហេតុអីកូនឯងធ្វើយ៉ាងម្ល៉េះហេតុអីអំពាវនាវកន្លះម៉ោងឲ្យព្រះអង្គលួចប្រហោះព្រះអង្គមកដាក់លើមនុស្សឲ្យជាហេតុអីអ្នកណាបង្រៀនបងប្អូនចឹងប្រពៃនេះហើយបើសិនជាពួកសាវកអធិដ្ឋានគឺដោយសារព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទចូលក្រោកឡើងហើយដើរទៅចុះហើយយើងចាំបាច់រៀបរាប់កន្លះម៉ោងទៅអីរៀបលេខរៀបកាត់មនុស្សឈឺដែរពីព្រោះខ្វះសេចក្តីជំនឿអាវិញ្ញាណនឹងមកដដែលហើយខ្លីណាខ្លីខ្លំហើយអាគេហៅថាភាពដែលអត់ជឿរត់ចូលបុគ្គលនឹងអត់ទាន់ទេព្រោះខ្លីពេកគាត់ណែអាននោះបបារាប់ប្រមាណសេកុងគឺដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទពីស្រុកណាសារ៉េតចូលអ្នកក្រោកឡើងដើរទៅចុះ10សេកុងតែ10សេកុងមនុស្សនឹងប្រអប់ជើងមានកម្លាំងគាត់ណែអានតទៀតតែ10សេកុងអត់តោះទីពុរួចក៏ចាប់ដៃស្ដាំលើកគាត់ឡើងស្រាប់តែប្រអប់ជើងនិងភ្នែកគោរបស់គាត់មានកម្លាំងឡើងភ្លាមអីមែនក៏តទៀតគាត់ក៏ស្ទុះឈរឡើងដើរទៅមកហើយចូលទៅក្នុងព្រះវិហារជាមួយនឹងអ្នកទាំងពីរនោះទាំងដើរទាំងលោតទាំងសរសើរដល់ព្រះផងតើគេសរសើរដល់ពេត្រុសឬក៏យូហានអត់អត់ទេគេសរសើរអ្នកណាគេដល់ព្រះគេអួតពីអ្នកណាព្រះហើយដូច្នេះអ្នកដែលព្យាបាលគេគឺព្រះហើយបងប្រើប្រាស់អ្នកណាគេយូហានហើយព្រះហើយរាល់ថ្ងៃនេះបងប្រើអ្នកណាគេយើងទាំងអស់គ្នាសួរថាយើងធ្វើបានអត់ធ្វើបានមូលហេតុអីដោយសារព្រះយេស៊ូវគ្រីស្ទស្រួលតើឥឡូវនឹងស្រួលនេះស្រួលមែនទេហេតុអីបងប្អូនមិនធ្វើអៀនខ្មាស់ខ្លាចគេជាខ្លាចនឹងជាគេហ្នឹងចឹងតោះសួរទៅគេហ្នឹងបើសិនជាមិនជាមិនអាប់មុខហ្នឹងអាហ្នឹងមានន័យថាយើងអត់ដឹងអំណាចជាស្ដាប់ព្រះអង្គហ្នឹងមានន័យថាយើងអត់យល់ព្រះអត់យល់ព្រះគម្ពីរជាការពិតទេនៅពេលណាចេះបើគេមិនជាហេតុនេះចាំបាច់និយាយភាសាហ្នឹងធ្វើពោពេញដោយសេចក្តីជំនឿហើយនៅស្ងៀមទៅកុំប្រើពាក្យហ្នឹងកុំយកសួរថាខាតអីអត់ឥឡូវហ្នឹងអត់ទេមែនទេហើយនៅព្រះវិហារបងប្អូនតើមានគ្រូមួយណាពង្រៀនអ្វីដែលប៉ាយល់នេះអ្វីដែលប៉ាពង្រៀនឲ្យខ្លួនឯងគេមិនដំបងគេអំពាវនាវព្រះយេហូវ៉ាឲ្យអោព្រះយេហូវ៉ាគេណានាមព្រះយេស៊ូវបើសិនជាយើងមើលពេត្រុសនិងយូហានតើលោកពេត្រុសយូហានលោកជាគង់អង្គបអោព្រះយេហូវ៉ាដែលគង់នៅឋានសួគ៌ដល់ពុទ្ធបំផុតអើយសូមព្រះអង្គជាងមកលើផែនដីឬក៏លោកប្រហោះព្រះអង្គមកពលអ្នកពិការនេះដើម្បីឲ្យអ្នកពិការនេះមានកម្លាំងជើងឡើងឲ្យញើបឲ្យដើរឲ្យរត់ឲ្យគាត់ជាឡើងតើលោកពេត្រុសឲ្យលោកយូហានអធិដ្ឋានអញ្ចឹងឬក៏អត់អត់ទេមូលហេតុអីអត់ពីព្រោះព្រះយេស៊ូវមិនបានបង្រៀនគេអញ្ចឹងគំភ្លេចពួកគេជាសាវករបស់ព្រះយេស៊ូវនៅក្បែរព្រះអង្គហើយដូច្នេះហើយរឿងរ៉ាវយើងត្រូវតែរៀនពីពួកគេព្រោះគេនៅក្បែរព្រះអង្គហើយព្រះអង្គមានព្រះបន្ទូលឲ្យគេប្រើនាមព្រះយេស៊ូវគ្រប់ទាំងអ្វីៗដែលយើងអំពាវនាវសុំក្នុងនាមព្រះយេស៊ូវព្រះអង្គនឹងឆ្លើយពីការក៏ដោយមនុស្សស្លាប់ក៏ដោយព្រះអង្គនឹងឆ្លើយបាទទីឋាន3ដងមនុស្សស្លាប់នឹងមិនក្រោកទេព្រះអង្គទៀនពោខ្ញុំអស់ភារកិច្ចហើយសួរតែយើងខុសអត់អត់ខុសទេយើងមានតែជួយគេហើយមានតែវឹកហាត់សេចក្តីជំនឿហើយពីដើមឡើយក៏ប៉ាធ្លាប់បង្រៀនកូនឯងបើសិនគុណឯងមិនទាន់ហ៊ានអធិដ្ឋានទៅមនុស្សទេអធិដ្ឋានទៅណាទ
ាសត្វពេលកណាកូនឯងឃើញសត្វងាប់អតិថានទៅខ្ញុំធ្លាប់ណោឃើញទេអាវឿនធ្លាប់ដែរអាវឿនធ្លាប់អតិថានឲ្យសត្វចាបហើយចាបនឹងហើមែនទេហើយសួរថាមានណាដឹងឯងអត់ដឹងឯងវឹកហាត់ទៅជាមួយនឹងវត្ថុហ្នឹងទៅបញ្ហាគឺកូនឯងអត់ព្រមធ្វើអៀនដេញអាហ្នឹងចេញទៅអាអៀនអាខ្មាស់ហ្នឹងដេញចេញឆ្ងាយទៅប៉ាប៉ាចាប់ដើមរីកចម្រើននៅពេលណាប៉ាប៉ាលេខព្រះបន្ទូលរបស់ព្រះអង្គមានន័យថាដូចកូនឯងញ៉ាំមកហូបមកចានតើកូនឯងយកចានមកហត់អូឆ្ងាញ់ណាស់ទៅអត់រួចទេទោះតែកូនឯងតាពីហើយលេបហើយយកមកហូបនឹងខ្លាចជាការពិតព្រះបន្ទូលដូចគ្នាពេលកូនឯងអានហើយយកជាការពិតទៅហើយធ្វើតាមទៅគឺបានឪពុកប៉ាប៉ាខាងវិញ្ញាណប៉ាប៉ាលួចមើលគាត់តាមពិតគាត់បង្រៀនយើងប៉ុន្តែយើងអត់មានយកផ្នត់គំនិតប៉ាប៉ាមានប៊ិចមានកដាក់សរសេរជាភាសាអង់គ្លេសប៉ាប៉ាស្ទាត់ភាសាអង់គ្លេសប៉ាប៉ារៀនភាសាបារាំងទេប៉ុន្តែប៉ាប៉ាអធិដ្ឋានស្ទាត់អង់គ្លេសជាងពីព្រោះប៉ាប៉ារៀនពីឪពុកឋានវិញ្ញាណគាត់និយាយតែអង់គ្លេសហើយខ្ញុំប៉ាប៉ាសរសេរប៉ាប៉ាសរសេរប៉ាប៉ាសរសេរគាត់ធ្វើបានប៉ាធ្វើបានមូលហេតុអីព្រះមានបោះសិតអ្នកខ្លះតាមទាល់តែលោកគ្រូសុកណោអាអធិដ្ឋានជាតបលឺហើយប៉ាប៉ាមិនដែលបង្រៀនចិត្តទេមើលកូនស្រីអំបញ្ញមិញតែគាត់ធ្វើធ្វើជាគំរូឲ្យកូនឯងធ្វើបានពីព្រោះមិនមែនប៉ានេះទេដែលប្រុសឲ្យជាសួរថាគាត់ទៅរៀនសាលាកពីអត់អត់ទេបើគាត់ទៅរៀនប្រោបបាគ្រប់ត្រួតប៉ុន្តែអ្វីដែលគាត់ធ្វើគឺធ្វើដោយសេចក្តីជំនឿហើយប្រងឆ្លៃតបបបាសុកនេះមានកម្រិតជួនកាលគាត់ក៏ត្រូវការដូចដែរអូខេចែកការងារគ្នាធ្វើទៅហើយទទួលពោរៀងខ្លួនទៅហើយទៅបង្កើតសិស្សតទៅទៀតទៅអ្វីដែលឆ្ងល់មកសួរមកបានហើយទៅឆែករំលែកបន្តទៅបង្កើតសិស្សទៅព្រះអង្គឲ្យយើងធ្វើអញ្ចឹងកុំនៅ baby កុំនៅ baby កុំនៅកូនងាកុំនៅញ៉ាំបបញ៉ាំអាហាររឹងទៅហើយដើរខ្លួនឯងបង្កើតព្រះវិហារខ្លួនឯងទៅឲ្យនគរព្រះអង្គរីកចម្រើនទៅគោដៅប៉ាបង្រៀនឲ្យកូនឯងខ្លាយទៅជាគ្រូហើយគ្រូត្រូវតែបងមានសិស្សហើយបង្កើតសិស្សតដូចឥឡូវប៉ាប៉ាមានការកក់ក្តៅពេលប៉ាប៉ាលឺទីមកទាល់ចឹងថាកូននឹងដើរបានហើយជាការពិតគេមិនដែលបោះបងឪពុកឋានវិញ្ញាណនេះអូខេគេដើរបានហើយបន្តែក៏គេនៅមិនឃើញក៏គេនៅតាមដានមេរៀនដែរពីព្រោះអត់មានណាចេះអស់ទេអូខេបន្តែគេមានអីជំនឿជឿជាក់លើខ្លួនឯងថាវ៉ាវព្រះអង្គគង់ជាមួយខ្ញុំអាចធ្វើការគ្រប់ទាំងអស់បានដោយសារព្រះអង្គគង់ជាមួយប៉ាប៉ាចង់ឲ្យកូនឯងមានអំណរនឹងអូខេអ្ហ៎ដូចគុនធាចឹងនេះអាមែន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 ទៅដើរឆ្នាំហ្នឹងឯងឈឺឡើងក៏ប្រៃខ្ញុំអាគាត់ឈឺទៅក៏មានគាត់ក្រុមទៅដល់មិនខ្ចាត់នោមនោមទៅពិបាកឲ្យទៅមិនមក20មិនិតនោមដល់20ដល់អាយ៉ាអត្តឋានលើកទី1ក្រាន់បើហើយក៏តេក៏ប្រាប់មកថាឥឡូវក្រាន់បើប៉ុន្តែខ្ញុំថាទេខ្ញុំគាត់ដល់ដាក់ថាដាក់ទឹកហើយគាត់គាត់ផឹកខ្ញុំមកព្រេងព្រេងនេះពួកខ្ញុំអត់មានពេលពួកយើងអត់មានពេលទាំងអស់គ្នាបាទព្រេងនេះជំនួសការទិដ្ឋានហ្នឹងចាហ្នឹងហើយលើកទី2លើកទី2ខ្ញុំតាមឋានផ្ទាល់ថ្ងៃថ្ងៃក្រោយថ្ងៃទៀតហើយក៏ប្រាប់ខ្ញុំថាលើកទី1អត់ខ្ញុំប្រាប់អាយ៉ាគាត់អត់ប៉ុន្តែក៏ត្រូវការលើកទី2អូខេហើយដល់ពេលអញ្ចឹងទៅអត់ថារួចហើយក៏ថាឥឡូវក៏ស្រួលខ្លួនហើយអេមែនជាហើយអេមែនចាហ្នឹងហើយបើសិនជាថ្ងៃក្រោយមានប្រតិកម្មហ្នឹងទិដ្ឋានទៀតទៅបាទអីទេអូខេកុំយល់ឃើញថាខ្ញុំចេះមុនមកពីថ្ងៃនោះដូចថាយើងវានិយាយថាការងារយើងវាចិត្តពេកយើងអាចស្អីបើយើងនៅមានពេលនិយាយជាមួយគាត់ថាគេចាំអញ្ចឹងតែហើយទៅខ្ញុំធ្វើអ្វីអាចខ្ញុំធ្វើបានដល់អញ្ចឹងថ្ងៃដល់ពេលស្អែកឡើងខ្ញុំមានពេលហើយខ្ញុំជួបគាត់តែខ្ញុំក៏ថាមិនដែរហើយគាត់ថាគាត់ថានៅទីទួចហើយខ្ញុំថាអញ្ចឹងខ្ញុំអត់ខានឲ្យហើយតែត្រូវបន្ទូបាខ្លួនឯងព្រោះខ្ញុំអត់ចេះភាសាអេស្ប៉ាញ៉ុលទេខ្ញុំនិយាយបានអ៊ីននោមរហេសុសថាឥឡូវខ្ញុំនិយាយបានប្រាំទេព្រោះយើងជឿខុសគ្នាថាឥឡូវអ្នកឯងលន់ទូបាទៅទៅព្រះខ្លួនឯងទៅបងខ្ញុំអ្នកអរិខានជាបាទអរគុណក៏ដល់ឋានលន់ទូហើយខ្ញុំដាក់ដៃលើខ្នងទៅហើយខ្ញុំរៀងគាត់ហ្នឹងហើយខ្ញុំធ្វើការខ្ញុំវិញទៅអេមែនហើយសួរតាបាទអត់ឯងគ្រាន់តែធ្វើទៅបងដោយសេចក្តីជំនឿទៅឥឡូវនេះកូននេះគាត់យល់រឿងនៅវាយមែនទេហើយគាត់ក៏បានថ្វាយទៅព្រះអង្គហើយម្ដាយដេបូរ៉ានោះគាត់យល់ដែរគាត់ដឹងថាកូនហ្នឹងអតិថានឲ្យគេហើយគាត់ក៏ចង់បានពោដូចគ្នាហើយដូចហ្នឹងដាក់ដងវាយទៅដាក់ដងវាយមកឃើញទេហើយ
ព្រះវិហារអំណាចដែលប៉ាមើលឃើញបច្ចុប្បន្ននេះនៅស្រុកខ្មែរណាកំរាប់ព្រះវិហារ Holy Spirit Generation ព្រោះយើងអ្នកកើតថ្មីមានទីមួយមានព្រះវិហារ Deborah ហើយមួយទៀតព្រះវិហារនៅសៀមរាបអូខេហើយព្រះវិហារនោះគាត់ដើរក្នុងអំណាចពិសេសដល់ព្រះអង្គពិតប្រាកដហើយនៅស្រុកខ្មែរយើងណាក្រៅពីព្រះវិហាររបស់យើង Holy Spirit Generation ហ្នឹងមានព្រះវិហារ2ហ្នឹងដែលគាត់ដើរក្នុងអំណាចដែលប្រើប្រាស់នាមព្រះយេស៊ូវគ្រីស្ទហើយព្រះវិញ្ញាណដែលយកលើកតម្កើងព្រះវិញ្ញាណបរិសុទ្ធអូខេបបាមើលឃើញ2ហ្នឹងយើងដឹងហើយព្រះវិហារ Holy Spirit Generation ទៅប៉ះតែជាងព្រះវិហារក៏បានដែរបើសិនជាបងប្អូនចង់ដឹងចង់ភ្លក់រសជាតិទៅសាកលមើលទៅប៉ុន្តែឲ្យតែយើងចង់បើទៅផ្សាយផ្សាយមិនបាច់ទៅទេទៅមុខវាំងទៅឲ្យចាំផ្សាយផ្សាយអូខេបើថាបើស្រីឃ្លានមែនតើទោះបីជាយើងនៅកន្លែងណាក៏ដោយអធិដ្ឋានទៅក្នុងនាមព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាជាគឺជាឲ្យណាទីតាំងមានសារៈសំខាន់ជាការពិតកន្លែងនឹងកន្លែងអប់រំ Holy Spirit Generation Church ជាកន្លែងអប់រំដើម្បីបង្កើតសិស្សឲ្យសិស្សនឹងដើរដើម្បីទៅបង្កើតសិស្សទៀតដើម្បីនគរព្រះអង្គរីកចម្រើនមិនមែនជាព្រះវិហារសមាជិកមិនមែនជាព្រះវិហារដែលរាប់មនុស្សទេគឺវឌ្ឍនពង្រៀនឲ្យគេយល់ដឹងខាងឯវិញ្ញាណដើម្បីឲ្យគេដើរដោយខ្លួនឯងឯទៅខ្លួនឯងព្រះវិហារនីមួយៗមិនត្រូវអោបកសោបសមាជិកទេត្រូវពង្រៀនគេឲ្យចេះហើយបលែងឲ្យគេទៅបង្កើតសិស្សពេលហ្នឹងបានរីកចម្រើនបញ្ហាស្រុកខ្មែរមិនអញ្ចឹងទេឲ្យតែសមាជិកគាត់ចេញទៅបន្តិចហើយក៏សួរនៅតែណាធ្វើអីហើយបើធ្វើខុសច្បាប់សមាជិកខុសច្បាប់ពហិយគេហៅមកសួរហេតុអីណៃអ្នកដើរទីថាដូចគេអញ្ចឹងចាំគេមិនជឿបើគេមិនជឿបើគេមិនជឿមិនខូចគេទៅយុព្រះហេខូចទៅយុព្រះហេឃើញទេដល់យ៉ាងទៅគេមានអ្នកសមាជិកគេមានសម្ពាធហ្នឹងហើយប៉ាប៉ាមិនដាល់បង្រៀនចឹងទេប៉ាប៉ាបង្រៀនខុសគេតែម្ដងហើយតែគេចេះហើយតែគេបែកទៅព្រះអង្គប្រទានពោអង្គប្រទានពោបន្ថែមទៀតឲ្យទៅបង្កើតសិស្សឲ្យបានច្រើនទៀតគោដៅយើងមិនចឹងហ៎ហើយព្រះអង្គមានព្រះបន្ទូលថាម៉េចតែចេញទៅបង្កើតសិស្សហើយបើគេចេញទៅហើយគេបង្កើតសិស្សគឺត្រូវហើយអីមែនគឺត្រូវហើយអរគុណបងគាត់ឯងនៅខែមអត់ខ្ញុំចាំឲ្យប៉ាប៉ាអាននៅកូរ៉ូនថូស13អូខេកូរ៉ូនថូទី1ទី1ទី2ទី1អូខេកូរ៉ូនថូទី1ទី1ហើយនៅ2ឆាប់វាសិអានអូខេកូរ៉ូនថូត្រៃអូខេតែនៅនិយាយពីរឿងស្ក្តីស្រឡាញ់ដូចឈ្មោះកូរ៉ូនថូទី1ចំពុក13អូខេរីអែសេចក្តីស្រឡាញ់នោះអូខេចំពុក13ប៉ាប៉ាសូមចាប់ជាមួយនឹងកូរ៉ូនថូទី1ចំពុក13អូខេជាខគំពីនៃសេចក្តីស្រឡាញ់អូខេប៉ាប៉ាអានជូនហើយសូមដកនៅក្នុងចិត្តចុះអូខេហើយបើសិនជាកូនឯងនៅមានចរិតមិនស្រឡាញ់កែទៅអត់មានបាក់ទេបើព្រះអង្គមានព្រះបន្ទូលអញ្ចឹងស្ដាប់តាមធ្វើតាមគោរពតាមទៅវាចាប់អត់ហើយហើយក៏រឹងម្លេះអូខេមានបបាក់ទេអូខេទោះបើខ្ញុំចេះនិយាយភាសារបស់មនុស្សជាតិទាំងប៉ុន្មាននិងភាសារបស់ពួកទេវតាផងតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំបានត្រឡប់ដូចជាលហិនដែលលឺខ្ទោក៏ដូចជាឈឹងដែលលឺត្រហឹងប៉ុណ្ណោះបើសិនជាកូនឯងចេះនិយាយភាសាដទៃប៉ុន្តែគ្មានសេចក្តីស្រឡាញ់បានប្រយោជន៍អីអូខ្ញុំមានព្រះគង់ជាមួយមែនប៉ុន្តែអ្នកឯងអត់ស្រឡាញ់បានប្រយោជន៍អីអ្នកខ្លះគឺគេបង្រៀនថាពេលឯងចេះនិយាយភាសាដទៃអ្នកឯងមានព្រះវិញ្ញាណបោះសត្វមែនប៉ុន្តែព្រះវិញ្ញាណបោះសត្វឯងដាក់ក្នុងហឹបមានមែនប៉ាប៉ាទទួលស្គាល់មានអត់ណាប៉ុន្តែសេចក្តីស្រឡាញ់នៅឯណាបើសិនជាគ្មានទេភាសាដទៃនឹងជាអសអត្តកាមូលហេតុអីទោះបីយើងចេះនិយាយភាសាពិភពលោកទោះបីយើងចេះនិយាយភាសាទេវតាព្រះអង្គមានព្រះបន្ទូលឯងទោះបើខ្ញុំចេះនិយាយភាសារបស់មនុស្សជាតិទាំងប៉ុន្មាននិងភាសារបស់ពួកទេវតាផងតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំបានត្រឡប់ដូចជាលហិនដែលលឺខ្ទោអត់បានប្រយោជន៍អីទេសេចក្តីស្រឡាញ់ធំជាងអ្វីទាំងអស់គឺដោយសារសេចក្តីស្រឡាញ់នេះបានយើងបានសង្គ្រោះដោយសារព្រះអង្គដោយសារសេចក្តីស្រឡាញ់របស់ព្រះអង្គដែលលើសលប់នេះបានព្រះអង្គយាងមក
ផ្ដល់លោហិតនឹងដើម្បីយើងបានសង្គ្រោះនឹងហើយយើងដូចគ្នាកុំអួតអាងថាខ្ញុំចេះប្រោះជំងឺដេញរ៉ាក់ប៉ុន្តែសេចក្តីស្រឡាញ់នៅណាដូចគាត់ចឹងមិញធ្វើទីមិនទាល់ប៉ាប៉ាមិនលើកមុខគាត់ទេប៉ុន្តែប៉ាប៉ាចង់ឲ្យយល់ឃើញថាគាត់ស្ដាប់បង្គាប់អីមែនអរគុណព្រះអង្គគេមកគេខ្វះខាតគាត់ពីបន្ទប់ឲ្យគេទទួលបាយឲ្យគេដាក់ដំណាយពីលើទៀតអ្នកខោកក្បាលអរៈខោកក្បាលអរៈថាយើងស្រឡាញ់គ្នាណាឯងគ្មានសិទ្ធតោងកូនព្រះអង្គនេះទៀតទេចេញទៅមានតែបន្ទប់ទទួលបាយក្នុងមួយអាទិត្យមិនទៅជួលអូតែលទេដាក់ដំណាយទៀតបានព្រះអង្គទៀនពោគាត់គាត់គ្រាន់តែធ្វើតាមព្រះអង្គទៀនពោហើយឥឡូវនេះត្រូវអំពើគេ20ឆ្នាំ facile easy ដោយសារអីដោយសារគាត់គាត់ណាធ្វើហើយព្រះអង្គគង់ជាមួយគាត់ហើយព្រះអង្គដឹងថាបេះដូងគាត់វាមិនអីមិនកុំធ្វើឲ្យល្អមើលណាធ្វើឲ្យចេញពីបេះដូងអីមែន copy គាត់ធ្វើទី1ចំពុក13 copy បើខ្ញុំចេះអត្ថាធិប្បាយហើយស្គាល់អស់ទាំងសេចក្តីអាចកំបាំងណាដោយលោកឃើញនោះនឹងគ្រប់ទាំងចំណេះវិជ្ជាហើយបើខ្ញុំមានគ្រប់ទាំងសេចក្តីជំនឿល្មមឲ្យខ្ញុំរើចេញបានតែគ្មានសេចក្តីស្រឡាញ់នោះខ្ញុំមិនជាអ្វីទេតែតែសេចក្តីស្រឡាញ់គឺធំធេងបំផុតធំជាងគ្រូកង្វៀលធំជាងសាលាកម្ពីធំជាងសេចក្តីជំនឿបើយើងជឿខ្លាំងណាស់ខ្ញុំជឿអូភ្នំនេះខ្ញុំឲ្យរើអភិការនេះឲ្យក្រកឈោឡើងអាមនុស្សស្លាប់នេះឲ្យដើររួយប៉ុន្តែខ្វះសេចក្តីស្រឡាញ់វាមានន័យអីធ្វើដោយសោះសក្រោះធ្វើដោយស្ងួតធ្វើដោយអត់ជីវជាតិប៉ុន្តែបើយើងមានសេចក្តីស្រឡាញ់មេត្តាដូចយើងអានក្នុងព្រះគម្ពីរសុភាសិតពេលណាយើងមានសេចក្តីមេត្តាករុណាដល់អ្នកទូរគុតដល់អ្នកក្រីក្រយើងដំកើងអីដំកើងដល់ត្រង់ហើយដូច្នេះបនសេចក្តីស្រឡាញ់មានសារៈសំខាន់ពីព្រោះពេលណាយើងស្រឡាញ់គេយើងដំកើងដល់ព្រះហើយបើយើងចេះនិយាយភាសាដទៃរ៉ាប់ Shakara Namante Reveshe គេថាយ៉ាងដើរជ្រៀងភាសាដទៃ Hallelujah ហេហេហេអត់មានសេចក្តីមេត្តាករុណាអត់មានសេចក្តីស្រឡាញ់ Zero ចំពោះព្រះអង្គប្រងមើលឃើញតែសេចក្តីស្រឡាញ់ទេទោះអ្នកចេះនិយាយភាសាដទៃ20ឆ្នាំក៏ដោយបើគ្មានសេចក្តីស្រឡាញ់ទេចំពោះប្រងអត់មានន័យអីទេអត់មានន័យអីទេផ្ទុយទៅវិញបើយើងអត់ចេះនិយាយភាសាដទៃប៉ុន្តែយើងចេះស្រឡាញ់ព្រះអង្គរាប់មូលហេតុអីពីព្រោះព្រះអង្គមើលឃើញដូចកូនប្រុសនេះនេះប៉ាប៉ានិយាយចំកូនប្រុសនេះតាំងពីដើមឡើយគាត់មានសេចក្តីស្រឡាញ់គាត់អាណិតគេណាបេះដូងគាត់ល្អណាស់ហើយមកដល់ពីនេះព្រះអង្គរឹសគាត់មែនហើយពីដើមឡើយគាត់មិនជាអ្នកជឿប៉ុន្តែគាត់មានអីសេចក្តីអីស្រឡាញ់ឃើញទេចង់ថាសេចក្តីស្រឡាញ់លុបគ្រប់បាំងអ្វីៗទាំងអស់ខ3បើខ្ញុំចាយអស់ទាំងទ្រព្យសម្បត្តិអូខេណាមាន20លានដុល្លារទៅធ្វើបុណ្យធំ25ខែក្រុងនៅប្រទេសកម្ពុជាប៉ុន្តែខ្វះអីសូមស្ដាប់បើខ្ញុំចែកអស់ទាំងទ្រព្យសម្បត្តិខ្ញុំជាអាហារដល់គេហើយបើខ្ញុំប្រគល់រូបកាយខ្ញុំទៅឲ្យគេដុតតែគ្មានសេចក្តីស្រឡាញ់នោះគ្មានប្រយោជន៍ដល់ខ្ញុំសោះធ្វើដោយឥតបានការយកលុយទៅចាយឥតប្រយោជន៍គេឆ្អែតឆ្អែតគេសប្បាយគេសប្បាយប៉ុន្តែយើង0អត់មានសេចក្តីស្រឡាញ់ហើយប៉ាប៉ាតាំងពីដើមទីមកប៉ាប៉ាប្រាប់ហើយប្រាប់ទៀតដើរជាមួយនឹងព្រះអង្គបើអ្នកឯងគ្មានសេចក្តីស្រឡាញ់ទេមិនបាច់បំរើការងារព្រះអង្គទេជឿហើយវិញប្រវិចទៅឋានសួគ៌ទៅបិទមាត់ឲ្យចិត្តឲ្យស្ងៀមទៅអ្នកឯងគ្មានសេចក្តីស្រឡាញ់អ្នកឯងគ្រាន់បាត់តែសង្គ្រោះខ្លួនឯងទេហើយវិញប្រវិចទៅឋានសួគ៌ទៅមានតែប៉ុណ្្នឹងទេអូខេខ7គាត់ឯងអានមើលសេចក្តីស្រឡាញ់យ៉ាងម៉េចខ7ក៏គ្រប់បាំងទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយក៏ទ្រមទ្រទាំងអស់ Stop សេចក្តីស្រឡាញ់គឺធំធេងនៅក្នុងនេះអូខេគ្រប់បាំងទាំងអស់យើងលក្ខការយើងស្រឡាញ់គេណាគ
គេខុសឆ្គងអីសិនហើយគេអូខេជឿទាំងអស់មិនប្របាក់យល់ទេសង្ឃឹមទាំងអស់ទ្រាំទ្រទាំងអស់គេខឹងមិនទ្រាំទ្រទេអាហ្នឹងគឺឡប់លើយហ្នឹងណាតប៉ែអូកសៃសួរបងទៀនពកបងថាយឺតនឹងខឹងអីមែនឲ្យយឺតនឹងខឹងខ8ឯការសប្បាយនោះនឹងត្រូវបាត់ទៅការនិយាយភាសាដតីនឹងត្រូវឈប់ហើយចំណេះក៏ត្រូវសាបសូន្យទៅដែរតែអាយសេចក្តីស្រឡាញ់មិនដែលផុតឡើយនេះថាព្រះអង្គនឹងនឹកចាំតែសេចក្តីស្រឡាញ់ទេជីវិតស្លាប់អ្វីៗទៅកន្លងបាត់ទៅអីក៏អត់អីក៏អត់ប៉ុន្តែពេលណាយើងទៅជួបព្រះអង្គព្រះអង្គមើលឃើញអីសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់មិនដែលផុតឡើយសេចក្តីស្រឡាញ់គឺអស់កលជានិច្ចភាសាដល់ទីយើងអាចឈប់និយាយថ្ងៃណាមួយយើងច្បាស់ទៅឈប់មូលហេតុអីស្លាប់អូខេស្អីស្អីក៏ទៅអត់ណាស្អីស្អីទៅរៀបការសប្បាយក៏ទៅបាត់នោះនឹងត្រូវបាត់ទៅការនិយាយភាសាដល់ទីនឹងត្រូវឈប់ចំណេះទីត្រូវសាបសូន្យយកឌីប្លូមមកជួនឹងជាងកាលណាមួយស្លាប់ទៅវាសាបសូន្យប៉ុន្តែប្រងមើលឃើញអីតែឯសេចក្តីស្រឡាញ់មិនដែលផុតឡើយអីមែនអីមែនបាត់យើងចេះមិនតាន់សពគ្រប់ហើយយើងអធិប្បាយក៏មិនតាន់បានពេញខ្នាតផងមានតែសេចក្តីស្រឡាញ់ទេដែលនាំឲ្យយើងធំធាត់ជាមួយនឹងព្រះអង្គបានអមែនអរគុណព្រះអង្គថ្ងៃនេះបានលើកទឹកចិត្តកូនទាំងអស់គ្នាបបាសុបាយចិត្តហើយនេះជាការរៀបចំរបស់ព្រះទេអមែនតាមពិតបបាគ្មានគម្រោងទេអមែនប៉ុន្តែព្រះវិញ្ញាណបោះសុតនាំហើយនាំទៀតមានទីបន្ទាល់ទៅក៏មានខកពី1ទៅខកពី1ហើយបានចូលរួមអានព្រះបន្ទូលជាមួយនឹងបងប្អូនអរគុណព្រះអង្គប៉ុន្តែមានអីបន្ថែមអត់អរគុណទេអរគុណព្រះអង្គហើយអរគុណដែលកូនកូនបានចូលរួមហើយអេមែនហើយសូមព្រះអង្គប្រទានពរហើយយើងនឹងបន្តការសិក្សាតទៅទៀតហើយចែករំលែកវីដេអូនេះឲ្យបានគ្នាច្រើនឲ្យគេឃើញសំទោសឲ្យគេឃើញឲ្យគេស្គាល់ឲ្យគេដឹងថាព្រះអង្គមានអំណាចក្នុងការប្រោសឲ្យជាមិនមែនប្រោសឲ្យជាទេណាទីមួយយើងដឹងឲ្យសង្គ្រោះមនុស្សព្រលឹងវិញ្ញាណមានសារៈសំខាន់ប៉ុន្តែយើងរស់នៅលើផែនដីនេះវាមានវិញ្ញាណអរសោតមករួមរិនហើយដូច្នេះព្រះអង្គចង់ឲ្យយើងបានសង្គ្រោះហើយបានជាទៀតរួចពីចំណងមេត្រីអរៈអូខេព្រះអង្គចង់ឲ្យយើងរស់នៅនេះសុខស្រួលមិនមានវេទនាទេអរគុណព្រះអង្គលើកដៃទាំងអស់គ្នា Holy Spirit Generation សូមព្រះអង្គប្រទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនអង្គទៀនពោ